្នុង session ទី2របស់យើងពេលនេះខ្ញុំនាំបងប្អូនទាំងគ្នាឲ្យឆ្លងកាត់នៅ7ជំហានយ៉ាខ្ញុំហៅថា7 step to take your life to the next level បាទ7ជំហានដែលនាំបងប្អូនទាំងគ្នាជីវិតរបស់បងប្អូនទាំងគ្នានឹងទៅដល់មួយកម្រិតទៀតយ៉ាដូចខ្ញុំនិយាយថាបងប្អូនអាចមានបើជំហានទី8ជំហានទី9ជំហានទី10ណាក៏ដោយខ្ញុំមិនបដិសេធនោះទេប៉ុន្តែបទពិសោធន៍របស់ខ្ញុំដែលខ្ញុំចម្រាញ់យកមកនេះហើយខ្ញុំឆ្លងកាត់នៅដំណាក់កាលទាំង7នេះហើយខ្ញុំគិតថាបើសិនជាខ្ញុំអាចដើរតាមមួយជំហានទាំង7នេះមកដល់ដំណាក់កាលមួយដែលខ្ញុំនៅបងប្អូនទាំងគ្នាចៃចាយត្រឡប់ទៅវិញដល់បងប្អូនទាំងគ្នានេះខ្ញុំក៏ជឿជាក់ថាបងប្អូនទាំងគ្នានឹងក៏អាចធ្វើបានដូចគ្នាយ៉ាងដែរโอเคបងប្អូនត្រៀមលក្ខណៈហើយនៅបាទ say yes ខាងខាងបងប្អូនបាទ say yes ខាងខាងបងប្អូនបាទខាងក្រោយ say yes ខាងខាងបាទโอเค step ទី1 step ទី1នេះគឺជំហានដំបូងបំផុតមុនពេលដែលបងប្អូនបងប្អូនអាចបោះទៅដល់ជំហានទី2ទី3ទី4ទី5ឬទៅដល់ចំណុចមួយដែលជាគោលដៅរបស់បងប្អូនបងប្អូននេះខ្ញុំហៅថាជាដំណាក់កាលមួយហៅ awakening stage awakening stage អីគេ awakening stageគឺជាដំណាក់កាលមួយដែលបងប្អូនទាំងអស់គ្នានិងខ្ញុំត្រូវតែភ្ញាក់ដឹងខ្លួនត្រូវតែភ្ញាក់ពីការយល់សប្តិមួយដែលថាជីវិតរបស់យើងវាអញ្ចេះវាអញ្ចោះវាអញ្ចេះវាអញ្ចោះត្រូវតែភ្ញាក់ពីការសន្និដ្ឋានដោយភ័ន្តច្រឡំមួយថាភាពជោគជ័យរបស់បុគ្គលម្នាក់ម្នាក់វាអាស្រ័យទៅដោយកត្តាផ្សេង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 ទាំងអស់នេះដោយដែលខ្ញុំបានរៀបរាប់យ៉ាងច្រើននៅវគ្គប្រឹកមិញនេះឯងដំណាក់កាលនេះគឺដំណាក់កាលនៃយើងហៅថា awakening stage បាទបើសិនជានៅក្នុងចំពោះខ្ញុំហៅថា life progress ការរីកចម្រើននៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ឲ្យទៅដល់ចំណុចកំពូលនោះខ្ញុំមើលឃើញថាត្រូវឆ្លងកាត់នៅមាន5ដំណាក់កាលប្រមាណដំណាក់កាលបាទបងប្អូន5ដំណាក់កាលខ្ញុំគូឲ្យបងប្អូនទាំងគ្នាមើលបាទដំណាក់កាលទី1នេះគឺជាដំណាក់កាលមួយដែលបងប្អូនទាំងអស់គ្នានិងខ្ញុំនិងមនុស្សជាច្រើនទៀតអត់បានដឹងគឺ you are in a victim stage បាទ you are a victim អីគេ you are a victim អីគេ you are a victim បងប្អូនយើងជាជនរងគ្រោះដំណាក់កាលទី1នេះដំណាក់កាលទី1នេះគឺជាដំណាក់កាលបងប្អូនអរគ្នានិងខ្ញុំនិងមនុស្សជាច្រើនអ្នកទៀតគឺស្ថិតនៅក្នុងដំណាក់កាលមួយគឺយើងអត់ដឹងអ្វីដែលយើងមិនដឹងថាហេតុអីបានជាយើងទទួលបានមកអញ្ចឹងហ្នឹងគឺយើងជារងគ្រោះប្រសិនជាអនុញ្ញាតឲ្យខ្ញុំរំលឹកទៅវិញបន្តិចតទៅទៅនឹងរឿងដែលខ្ញុំនិយាយអំពីកូនអន្ត្រីហ្នឹងគឺកូនអន្ត្រីហ្នឹងគឺអត់មានអត់ដឹងទេគឺគាត់អត់ដឹងនោះទេតែគាត់កើតឡើងមកគឺនៅក្នុងបរិយាកាសហ្នឹងតែម្ដងយើងដឹងក្តីឡើងមកគឺយើងនៅក្នុងបរិយាកាសរាល់ថ្ងៃហ្នឹងអញ្ចឹងតែម្ដងហើយយើងធ្វើការសន្និដ្ឋានអីមួយយ៉ាងដែលពាក់ព័ន្ធទៅនឹងជីវិតរបស់យើងយើងធ្វើការសន្និដ្ឋានយើងមានជំនឿអីមួយយ៉ាងដែលពាក់ព័ន្ធទៅនឹងភាពជោគជ័យទៅនឹងសមិទ្ធផលដែលមនុស្សយើងម្នាក់ៗទទួលបានទៅនឹងអនាគតរបស់យើងនឹងឯងយើងមានយើងទទួលបាននឹងមកឯងដោយយើងមិនដឹងខ្លួនតើសោះ first stage គឺយើងហៅថា you are a victim បាទឆ្លងកាត់ការធ្វើអត្ថាធិប្បាយរបស់ខ្ញុំមកដល់ពេលនេះអ្នកទាំងអស់គ្នានឹងបាន move មកដល់
stage ទី2នេះដែលក្នុង stage ទី2នេះគឺ you are awakening យើងភ្ញាក់You are awakening. ប្រសិនណាជាបងប្អូនអរនេះស្ដាប់ខ្ញុំដោយយកចិត្តទុកដាក់ស្ដាប់ខ្ញុំដោយបើកចំហបេះដូងស្ដាប់ខ្ញុំដោយបេះដូង listen from your heart បងប្អូននឹងដឹងថា yes ចឹងមែនចឹង you are in the stage 2នេះចឹងអ្វីដែលដំណាក់កាលអ្វីមិញខ្ញុំនិយាយថាដំណាក់កាលទី1នោះគឺ awakening stage ហ្នឹងឥឡូវយើងមកដល់ដំណាក់កាលហ្នឹងឯងយើងក្នុងដំណាក់កាលនេះអនុញ្ញាតឲ្យខ្ញុំបញ្ចប់នេះទៅសម្រាប់ខ្ញុំបញ្យលបងប្អូនអរនេះបន្ថែមថាតើដំណាក់កាលទី1នេះមានន័យយ៉ាងម៉េចអ្វីដែលបងប្អូនអរនេះត្រូវធ្វើខ្លះបាទរីឯចូលមកក្នុងដំណាក់កាលទី1នេះបងប្អូនត្រឹមតែ awakening ត្រឹមតែដឹងថាជីវិតគឺអាស្រ័យថាយើងជាអ្នកធ្វើអាស្រ័យថាយើងត្រូវតែតស៊ូអាស្រ័យថាយើងត្រូវតែខំអភិវឌ្ឍខ្លួនឯងចេះមួយចុះពីរនេះយើងដឹងប៉ុន្តែ so what ខ្ញុំធានាថានឹងមិនមានអីផ្លាស់ប្ដូរនោះទេនឹងមិនមានអីផ្លាស់ប្ដូរទេពីព្រោះបងប្អូនអរគ្នានឹងប៉ុនប៉ងក្នុងការផ្លាស់ប្ដូរជីវិតក្នុងការកែប្រែក្នុងការធ្វើអីម្យ៉ាងជាច្រើនដងមកហើយប៉ុន្តែបងប្អូនអរគ្នាហាក់ដូចជាមិនមានអីផ្លាស់ប្ដូរប៉ុន្មានពីព្រោះបងប្អូនអរគ្នាមិនទាន់ជំរុញខ្លួនឯងឲ្យមកដល់ដំណាក់កាលទី3នេះដែលដំណាក់កាលទី3នេះគឺ you are in control បាទ you are in control ឬមួយក៏អ្វីដែលគេហៅថាជាដំណាក់កាលនៃការទទួលខុសត្រូវនៃអីបាទអរគ្នាអ្នកបាទអស់គ្នានៃការទទួលខុសត្រូវចំពោះជីវិតរបស់ខ្លួនយើងនោះទេដំណាក់កាលទី3 you must move ត្រូវតែ move ពីអ្វីដែលយើងភ្ញាក់នេះមកដំណាក់កាលមួយយើងត្រូវតែ control គឺជីវិតរបស់យើងអនាគតរបស់យើងគឺត្រូវស្ថិតនៅក្នុងការកាច់ចង្កូតរបស់យើង you must under control កន្លែងហ្នឹងកន្លងមកយើងរស់នៅដោយការភ័ន្តច្រឡំកន្លងមកយើងរស់នៅដោយមាន programas a program អីម្យ៉ាងដែលគេ condition ដែលគេកំណត់មកឲ្យយើងរស់នៅអញ្ចឹងដោយគ្មាននរណាមានកំហុសគ្រាន់តែគ្រប់គ្នាអត់ដឹងកន្លែងហ្នឹងប៉ុន្តែឥឡូវនេះយើងឆ្លងកាត់ការសិក្សាការអភិវឌ្ឍខ្លួនឯងឬមួយក៏បងប្អូនបានចូលរួមកម្មវិធីព្រឹកមិញមកដល់ពេលនេះបងប្អូន awakening បងប្អូនភ្ញាក់ដឹងថាអូ we can do something យើងអាចធ្វើអីខុសផ្លៃពីហ្នឹងយើងអាចធ្វើអីបាន you awake ប៉ុន្តែបងប្អូនចាក់ចេញទៅបងប្អូននឹងទៅធ្វើអីដោយពីមុនតដែរពីព្រោះវាមានក្នុងហ្នឹង program ក្នុងហ្នឹងបងប្អូនក្រំតែត្រឹមមកដឹងថាកុំព្យូទ័ររបស់ខ្ញុំនេះមានមេរោគមានប្រូក្រាមអីហ្នឹងយាយញ៉ៃធ្វើការអត់បានល្អសោះបងប្អូនក្រំតែត្រឹមតែមកដឹងវាអត់អាចផ្លាស់ប្ដូរបានទេលុះត្រាតែបងប្អូនអរគ្នានឹងយកកុំព្យូទ័រហ្នឹងទៅជាងទៅឲ្យជាងគេឲ្យ IT គេឲ្យគេឈូសប្រូក្រាមហ្នឹងចេញឲ្យគេបញ្ចូលប្រូក្រាមថ្មីទៅកុំព្យូទ័ររបស់បងប្អូនអរគ្នានឹងដំណើរការល្អប្រសើរជាងមុនបងប្អូនមកណែយល់អ្វីដែលខ្ញុំនិយាយលើកដៃនិយាយតែខ្ញុំបាទអញ្ចឹង you awakening យើងភ្ញាក់ប៉ុន្តែចេញទៅវិញនៅតែដដែលពីព្រោះ you still have that kind of program you still have the memory a memory ពីអតីតកាលមកនោះវានៅក្នុងហ្នឹងអញ្ចឹង you have to move third stage ហ្នឹងគឺ you must be under control your life must be under your control បងប្អូនម៉ាណែតដែលចង់ឲ្យជីវិតរបស់យើងទៅកែអនាគតនេះគឺក្នុងការគ្រប់គ្រងក្នុងការទទួលខុសត្រូវរបស់ខ្លួនឯងលើកដៃនិយាយតែខ្ញុំខ្លាំងខ្លាំងបាទបាទអរគុណច្រើនបាទប៉ុន្តែបងប្អូនមកចំនួនដែលបានឆ្លងកាត់ការបណ្ដុះបណ្ដាលជាច្រើនជាមួយនឹងខ្ញុំក្តីជាមួយនឹងគ្រូបណ្ដុះបណ្ដាលបរទេសជាមួយនឹងអ្នកដតីក្តីអានសុភ័ក្រជាច្រើនក្តីនេះគឺ you are in control ប៉ុន្តែ sometimes ដូចខ្ញុំបាននិយាយថាមិនមែនតែបងប្អូនរបស់គ្នាសូម្បីតែខ្ញុំក៏ដោយខ្ញុំក៏នៅត្រូវតែបន្ត
បន្តអភិវឌ្ឍខ្លួនឯងរហូតពីបន្ត clear នៅអ្វីដែលជា limiting belief នៅអ្វីដែលស្ថិតនៅក្នុងនេះជាការចងចាំពីរាប់សិបឆ្នាំមកហើយនោះ40ជាងឆ្នាំមកនេះគឺវាពេញនៅក្នុង memory នឹងមួយខ្ញុំនៅតែបន្ត clear delete clear delete clear នៅអណ្ណាដែលវាមិនជំរុញឲ្យខ្ញុំទៅមុខខ្ញុំនៅតែបន្តអញ្ចឹងដដែលអញ្ចឹងបើសិនជាបងប្អូនឆ្លងកាត់នៅកម្មវិធីប្រដោះប្រដាលជាច្រើនបងប្អូនបានទៅអនុវត្តទទួលបានលទ្ធផលខ្លះមិនទទួលបានលទ្ធផលខ្លះ under control ខ្លះមិន under control ខ្លះនោះមានន័យថាបងប្អូនទាំងគ្នាមិនទាន់បានអភិវឌ្ឍមក stage 4នេះ stage 4នេះគឺ you master តែម្ដងmaster មានភាពជំស្ទាត់ជំនាញឬជាម្ចាស់ master your mind អ្វីដែលខ្ញុំនិយាយថា you master your mind មានន័យថាយើងធ្វើការដោយអារម្មណ៍យើងធ្វើការដោយអីបាទអង្គនេះបាទអញ្ចឹងយើងអនុញ្ញាតឲ្យអារម្មណ៍របស់យើងហ្នឹងគឺ control នៅសកម្មភាពរបស់យើង yes or yes yeahពេលណាដែលវាមានអារម្មណ៍ល្អយើងក៏ធ្វើពេលណាអារម្មណ៍អត់ល្អក៏យើងក៏អត់ធ្វើនោះមានន័យថាអារម្មណ៍របស់យើងហ្នឹងវា control ជីវិតរបស់យើងបងប្អូនម៉ែអ្នកយល់អ្វីខ្ញុំនិយាយលើកដៃនិយាយតែខ្ញុំបាទប៉ុន្តែនៅពេលដែល you master your mind មានន័យថាយើងជាម្ចាស់ទៅលើអារម្មណ៍របស់យើងទៅលើសតិរបស់យើងវិញយើងជាម្ចាស់ទៅលើសតិរបស់យើងវិញនោះមានន័យថាយើងដឹងថាពេលណាដែលអារម្មណ៍របស់យើងធ្លាក់នៅពេលណាដែលយើងដឹងថាអារម្មណ៍របស់យើងធ្លាក់យើងមានសមត្ថភាពនៅក្នុងការស្ដារអារម្មណ៍របស់យើងឡើងមកវិញនៅពេលណាដែលយើងបាក់ទឹកចិត្តយើងដឹងនៅពេលណាដែលមានជួបឧបសគ្គយើងដឹងថាអារម្មណ៍របស់យើងបំរុងនាំយើងប្រាប់យើងឲ្យទៅសម្រេចចិត្តអីម្យ៉ាងដូចពីមុនជួបការលំបាកជួបឧបសគ្គជួបការបរាជ័យបាក់ទឹកចិត្តអស់សង្ឃឹមអត់លុយក្នុងកប៉ៅពេលហ្នឹងគឺអ្វីដែលជាការគិតរបស់យើងនេះអាចនឹងនាំយើងឲ្យទៅធ្វើការសម្រេចចិត្តដូចពីមុនដែលជា memory ចាស់ពីមុនមកដដែលប៉ុន្តែនាទីមួយដែល you master your mindយើងជាអ្នកកាច់ចង្កូតទៅវិញជាអ្នកកាច់ចង្កូតថាតើខ្ញុំត្រូវធ្វើអ្វីដែល follow ទៅតាមគោលការណ៍ត្រូវធ្វើអីដែលខ្ញុំចង់ធ្វើពេលណាដែលខ្ញុំចង់ធ្វើទោះបីជាខ្ញុំអត់មានអារម្មណ៍ចង់ធ្វើក៏ដោយតែខ្ញុំត្រូវធ្វើនាទីនោះដែល you master your mind yes អ្វីដែលបងប្អូនទាំងគ្នានិងខ្ញុំអ្នកដែលគ្រប់ឆ្លងកាត់ការបំណងបណ្ដាលជាមួយខ្ញុំជាច្រើនវគ្គមកហើយអ្វីដែលបងប្អូនទៅធ្វើជាមួយនឹងខ្ញុំ Master Your Mind បាទបងប្អូនអត់ដែលបងប្អូនអត់ដឹងទេថាឧបសគ្គការលំបាកការបរាជ័យការបាក់ទឹកចិត្តការប្រកួតប្រជែងជាច្រើននៅឯមជ្ឈដ្ឋានខាងក្រៅនៅពេលដែលយើងចាក់ចេញទៅប្រឈមជាមួយនឹងវានឹងឯងយើងអត់ដឹងទេថាអីគេខ្លះអាហ្នឹងពេលខ្លះបងប្អូនមានតែការជំរុញប៉ុន្តែដល់ពេលដែលយើងអនុវត្តជាក់ស្ដែងពេលនោះឯងដែលនាទីមួយដែលបងប្អូនអត់ទាំងអស់នេះអត់មានលុយមួយរៀលនៅក្នុងកប៉ៅបងប្អូនអង្គុយនៅក្នុងបន្ទប់ office របស់យើងជិតដល់ពេលដែលបើកប្រាក់ខែបុគ្គលិកជិតដល់ពេលដែលបង់លុយផ្ទះថ្លៃទឹកថ្លៃភ្លើងបង់ឲ្យ supplierទូរស័ព្ទរោលគ្រឿងគេសួរបងផេលុយឲ្យខ្ញុំពេលណាប៉ុន្តែបងប្អូនដឹងថានៅក្នុងកងធនាគាររបស់បងប្អូននោះនេះអត់មានលុយទេត្រឡប់ទៅផ្ទះវិញអ្នកផ្ទះរហោរឿង
មិនយល់ចិត្តអ្វីដែលយើងតែងតែសន្និដ្ឋានថាគាត់មិនយល់ចិត្តអ្វីដែលតែងតែសន្និដ្ឋានថាការមិនគ្រប់គ្រងចេះមួយចុះពីរកើតឡើងតែម្ដងកើតឡើងពេលហ្នឹងបងប្អូនធ្វើអីបងប្អូនធ្វើអីប្រាប់ខ្ញុំមើលធ្វើយ៉ាងម៉េចបងបងចោលឯណាទៅដែលបងប្អូននិយាយថាគោលការណ៍នៃភាពជោគជ័យគឺអញ្ចេះឯណាទៅដែលបងប្អូនអានសៀវភៅរាប់សិបក្បាលមកហើយនោះទ្រឹស្ដីក្នុងហ្នឹងគន្លឹះសំខាន់នៅក្នុងហ្នឹងពេលហ្នឹងនៅឯណាបងប្អូនពិបាកសម័យបន្តិចពិបាកសម័យបន្តិចនៅពេលដែលបងប្អូនទៅដល់កម្រិតហ្នឹងពិបាកសម័យថាតើវាប៉ះពាល់ទៅដល់បេះដូងប៉ះពាល់ទៅដល់អារម្មណ៍របស់យើងក្នុងកម្រិតណាពិបាកសម័យបន្តិចប៉ុន្តែខ្ញុំនៅទីនេះចង់ជម្រាបបងប្អូនអរគ្នាថានាទីនោះអ្វីដែលបងប្អូនអរគ្នានឹងត្រូវការបំផុតអ្វីដែលត្រូវការសំខាន់បំផុតមិនមែនសញ្ញាបត្រព្យួរនៅជញ្ជាំងតែអ្វីដែលបងប្អូនត្រូវការបំផុតដើម្បី move ដឹកនាំក្រុមហ៊ុនដើម្បីដឹកនាំក្រុមការងារដើម្បីដឹកនាំជីវិតរបស់យើងទៅមុខមួយកម្រិតទៀតនេះគឺ you master your mind បើសិនជាបងប្អូនអរគ្នាធ្លាប់ជិះឡានបាទជិះអាឡានបុកផាំងផាំងប៉ណ្ណាំងគ្នាជុលគ្នានៅឯកន្លែង amusement park ហ្នឹងបងប្អូនសម័យមើលថាយើងបើកឡានហ្នឹងហើយយើងបើកឡានហ្នឹងគឺវាអត់ត្រង់ទេវាអត់ straight នោះទេវាអត់ទៅមុខត្រង់ស្រួលទេប៉ុន្តែវាបុកអានេះបុកអានោះបុកអានេះបុកអានោះ yes or yes ជីវិតរបស់យើងដូចគ្នាអញ្ចឹងដែរការងាររបស់ទៅមុខដូចគ្នាអញ្ចឹងដែរខ្ញុំមិនកំឡាច់បំលាច់បងប្អូនអរគ្នានោះទេយើងនឹងជួបប្រទេសហ្នឹងយើងនឹងបុកអានេះយើងនឹងបុកអានេះយើងនឹងបុកអានេះយើងនឹងបុកអានោះហើយពេលបុកម្ដងយើងអត់ដឹងថាវាទៅណាទៀតខ្ទាតទៅណាទៅឆ្វេងឬទៅស្ដាំទៅមុខឬថយក្រោយយើងអត់ដឹងទេពេលហ្នឹងកន្លងមកនៅក្នុងអា real life ជាក់ស្ដែងហ្នឹងគឺយើងបណ្ដោយឲ្យវាទៅតាមហ្នឹងបុកទៅឆ្វេងគឺទៅឆ្វេងតើអ្វីដែលបងប្អូនអ្នកនាងនិងខ្ញុំអាចធ្វើទៅបានពេលហ្នឹងគឺមានអីក្រៅវាខំកាច់ចង្កូតនោះទេ in the real life that like that តែនៅពេលដែលនៅក្នុងជីវិតជាក់ស្ដែងនៅពេលដែលបងប្អូនប្រឈមទៅនឹងការលំបាកការប្រកួតប្រជែងការបាក់ទឹកចិត្តអត់មានលុយមួយរៀលនៅក្នុងកងធនាគារនៅពេលហ្នឹងទៅបងប្អូនអ្នកនាងដឹងថាបងប្អូនត្រូវការអីសំខាន់បំផុត Master your mind I tell you trust meYes. ចឹងបើសិនណាជាបងប្អូនអរគ្នាមកដល់ដំណាក់កាលទី3ហើយបងប្អូនអរគ្នាហាក់ដូចជាមិនទាន់ធ្វើទៅទទួលបានជោគជ័យខ្លះមិនជោគជ័យខ្លះចង់បោះបង់ចោលបន្តិចឬមួយក៏អេមានការសង្ស័យមានការងឿងឆ្ងល់ថាទៅមុខឬមិនទៅមុខទៅមុខឬថយក្រោយជោគជ័យឬមិនជោគជ័យវាសនារបស់ខ្ញុំអញ្ចឹងនោះទេគឺមានន័យថាបងប្អូនអរគ្នាមិនទាន់ master your mind បាទដំណាក់កាលទី4នេះឯងបងប្អូនខ្លះសួរថាចុះបងតារាបង master your mind នៅ No I am practicing ខ្ញុំកំពុងតែ work ហ្នឹងពីព្រោះខ្ញុំដឹងថាខ្ញុំស្ថិតនៅក្នុងដំណាក់កាលនេះខ្ញុំដឹងអញ្ចឹងបើសិនណាជាខ្ញុំមិនជំនះបើសិនណាជាខ្ញុំមិនបន្តអភិវឌ្ឍខ្លួនឯងតទៅទៀតនោះទេខ្ញុំអាចស្ថិតនៅក្នុងដំណាក់កាលហ្នឹងឬអាចស្ថិតមកថយក្រោយមកក្នុងដំណាក់កាលហ្នឹងប៉ុន្តែនីតិមួយដែលយើងអាចធ្វើអីមួយយ៉ាង master your mind នេះធ្វើជាម្ចាស់ទៅលើសតិម្ចាស់ទៅលើអារម្មណ៍របស់យើងពេលហ្នឹងដែលបងប្អូនដឹងថា everything is under your hand អីរួចគ្រប់យ៉ាងទាំងអស់គឺអូខេបុកផាំងខ្ញុំដឹងថាខ្ញុំត្រូវទៅណាទៀតបាក់ទឹកចិត្តអត់លុយអូខេខ្ញុំដឹងថាអាហ្នឹងវានឹងចម្លងផុតទៅខ្ញុំដឹងហ្នឹងជួបឧបសគ្គ
โอเคខ្ញុំដឹងថាវានឹងទៅយ៉ាងម៉េចទៀតការប្រកួតប្រជែងដល់ធំណាមួយកាលឡើងអូខេ good do it ការបញ្ចប់ការក្បត់ការយើងហៅថាបោកប្រាស់អីណាមួយដែលយើងជួបប្រទះចំពោះជីវិតរបស់យើងដឹងថាអូខេតើតើត្រូវធ្វើយ៉ាងម៉េចតទៅទៀតពីព្រោះមិនមែនអ្វីដែលកើតឡើងនោះទេប៉ុន្តែថាតើបងប្អូនធ្វើយ៉ាងម៉េចចំពោះអ្វីដែលកើតឡើងនោះទេដែលជាកត្តាកំណត់នៅជីវិតរបស់យើងច្រើនជាងបងប្អូនម្នាក់យល់អ្វីដែលខ្ញុំនិយាយលើកដៃនិយាយតែខ្ញុំបាទโอเครีឯដំណាក់កាលទី5នេះដែលជាដំណាក់កាលចុងក្រោយមួយនៅក្នុងការរីកចម្រើនទៅដល់ចំណុចកំពូលនោះបាទ you ភាសាអង់គ្លេសហៅថា enlightened ឯគេ enlightened ដូចជាត្រាស់ដឹងត្រាស់អញ្ចឹងតែម្ដងត្រាស់ហ្មងពេលហ្នឹងបាទគេ5ដំណាក់កាលហ្នឹងប៉ុន្តែថ្ងៃនេះអ្វីដែលបងប្អូនអនគ្នាត្រូវធ្វើគឺបងប្អូនអនគ្នាយល់អំពី awakening awakening stage the stage ទី2នៅក្នុងអ្វីដែលខ្ញុំហៅថា life progress នេះប៉ុន្តែនៅក្នុងពេលនេះគឺបងប្អូនអនគ្នាត្រូវភ្ញាក់អូខេ awareness ត្រូវដឹងថាអតីតកាលរបស់បងប្អូនអនគ្នាគឺ you are a victim យើងជាជនរងគ្រោះអត់មាននរណាម្នាក់ចង់ឲ្យបងប្អូនអនគ្នាបានតែប៉ុណ្្នឹងនោះទេប៉ុន្តែគ្រប់គ្នាអត់បានដឹងថាយើងស្ថិតនៅក្នុងកាលជន់រងគ្រោះយើងរៀនលឿនរៀនពីគ្នាទៅវិញទៅមកយើងថតចម្លងតតគ្នាមកដល់យើងអត់ដឹងខ្លួនយើងធ្វើទៅតាមអីមួយដែលដូចជាយើងមើលឃើញថាជាផ្លូវដែលមនុស្សភាគច្រើនគេដើរទៅហ្នឹងយើងក៏ដើរទៅទៅយើងមានអា instinct មួយយ៉ាងយើងមានយើងហៅថាinstinct បែបហ្នឹងមិនបាទ instinct អីមួយយ៉ាងដែលយើងត្រូវតាមស្អីដែលយើងយល់ច្រឡំចំពោះខ្ញុំហៅថាការយល់ច្រឡំថាអានោះជាផ្លូវតែមួយអ្នកវិទ្យាសាស្ត្រអ្នកស្រាវជ្រាវរបស់ជនជាតិបារាំងគេធ្វើការវិភាគទៅលើយើងហៅថា human instinct ហ្នឹងសុភវគតិហ៎ប្រែអញ្ចឹងហ៎អូខេមកតែគេធ្វើការវិភាគដំបូងបំផុតនោះគឺគេយកសត្វយើងហៅថាកូឃូនសត្វអីបាទដង្កូវនាងគេយកសត្វដង្កូវនាងហ្នឹងមកដុំមកយកសត្វដង្កូវនាងមកដុំហ្នឹងមកគេយកមកដាក់នៅបាទនៅលើមាត់របៀបដូចជាកែវទឹកដ៏ធំមួយដែលវាមានមាត់កែវដ៏ធំបែបនេះបាទអបមាថាអាហ្នឹងជារូបមាត់កែវចុះណាបាទមាត់កែវចឹងអានេះទឹកពេញហើយនៅកដាលនេះនៅកដាលនេះមានទឹកព្រៀបពេញកន្លែងហ្នឹងហើយគេដាក់នៅស្លឹកយកហៅថាស្លឹកមនដែលសัตว์ដង្កូវនាងហ្នឹងចុះចង់ស៊ីហ្នឹងចូលចិត្តស៊ីហ្នឹងគេដាក់នៅកន្លែងហ្នឹងហើយដង្កូវហ្នឹងមកជួចឹងកន្លែងហ្នឹងអ្នកវិទ្យាសាស្ត្រហ្នឹងគាត់ធ្វើការវិភាគកន្លែងហ្នឹងមើលស្រាវជ្រាវកន្លែងហ្នឹងគេសង្កេតឃើញថានៅក្នុងនេះមានអាមេមួយនេះវានាំមកជួនេះដើរជុំវិញកន្លែងហ្នឹងដើរហើយគេសង្កេតឃើញថាអានៅក្រោយនេះតាមក្រោយនេះគឺគ្មានដង្កូវនាងណាមួយបោះបង់ចោលនោះទេគ្មានដង្កូវនាងណាមួយដែលមានសេចក្តីក្លាហាននៅក្នុងការលោតចូលនៅក្នុងនេះដើម្បីចាប់យកស្លឹកមននេះមកស៊ីជាចំណីនោះទេតែគ្រប់ដង្កូវទាំងអស់មានអា instinct មួយយ៉ាងមានសុភវគតិមួយយ៉ាងនៅក្នុងការតាមនៅនរណាម្នាក់នៅខាងមុខនេះដែលតាមដោយក្តីសង្ឃឹមថាចិត្តដល់ហើយ
ចិត្តដល់ហើយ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 កន្លែងហ្នឹងរហូតទៅដល់មួយសប្តាហ៍ក្រោយមកគេសង្កេតឃើញថាសត្វដង្កូវនាងទាំងអស់ហ្នឹងស្លាប់ដោយអត់អាហារតែម្ដងអានេះជាការស្រាវជ្រាវមួយហើយគេក៏សម្លឹងមើលឃើញដែរថា human being ក៏មានសភាវៈគតិម្យ៉ាងនៅក្នុងការធ្វើតាមនរណាម្នាក់ដែលមានឥទ្ធិពលមកលើខ្លួនធ្វើតាមអ្វីដែលជាបែបផែននៃការរស់នៅរបស់មនុស្សភាគច្រើនធ្វើតាមអ្វីដែលយើងហៅថាភាពចុះចំណោមនឹងគេហ្នឹងដោយយើងមិនដឹងខ្លួនតែម្ដង So now នៅក្នុងដំណាក់កាលទី2នេះដំណាក់កាល step ទី1នេះជំហានទី1នេះគឺបងប្អូនអរគ្នាត្រូវមាន self awareness មានសេចក្តីដឹងខ្លួនត្រូវមានសេចក្តីដឹងខ្លួន self awareness ដឹងខ្លួនថាអានោះគឺយើងតាមមកហ្នឹងយើងតាមដោយមិនដឹងខ្លួនមានសេចក្តីដឹងខ្លួនថា you are a victim ទី1ទី2បងប្អូនត្រូវ understanding ត្រូវតែយល់ត្រូវតែយល់ថាកត្តាទាំងអស់ហ្នឹងអ្វីដែលយើងចេះអ្វីដែលយើងមិនចេះហ្នឹងអាអស់ហ្នឹងប៉ះពាល់ទៅដល់ជីវិតរបស់យើងត្រូវតែយល់នៅក្នុង stage នៅក្នុង step ទី1នៅក្នុងចំណោម7ជំហានដើម្បីអភិវឌ្ឍជីវិតរបស់យើងទៅមួយកម្រិតទៀតហ្នឹងគឺទី1 awareness awakening ភ្ញាក់ទី2 you must understand ត្រូវយល់ថាអូតាមពិតអញ្ចឹងតើអូ yeah ដូចខ្ញុំពីមុនមកដែលខ្ញុំយល់ថាក្រោយពីខ្ញុំ awakening ខ្ញុំដឹងថាអឺកាលពីនៅក្មេងជួយលក់តកជួសម្ដាយជួយលក់ស្ករគ្រាប់ម្ដាយយើងមើលទៅឃើញថា wow ជីវិតដូចជាលំបាកខ្លាំងមែនទែនដែលមើលទៅឃើញគេណែដែលគេមានលទ្ធភាពជាងយើងហ្នឹងបាទខ្ញុំធ្លាប់ឮសូរដូចបងប្អូនអរគ្នាឮសូរថាកូនកំចាយច្រើនហើយកំចាយលុយច្រើនលុយបាក់ហោកំគិតអីខ្ពស់កំគិតអីធំយើងកូនអ្នកខ្វះយើងអត់លុយយើងអត់លទ្ធភាពអាហ្នឹងបានតែគេអ្នកមានបានតែគេចាយើងធ្លាប់ឮអញ្ចឹងតែដល់ពេលបងប្អូនយល់ថាអាហ្នឹងវាមិនមែនជាការពិតនោះទេប៉ុន្តែវាជាការពិតមួយនៅក្នុងផ្នត់គំនិតរបស់យើងនេះតែប៉ុណ្ណោះឯងនៅក្នុងហ្នឹងតែប៉ុណ្ណោះវាជាការពិតនៅក្នុងពិភពមួយនៅក្នុងនេះប៉ុន្តែវាមិនមែនជាការពិតនៅខាងក្រៅនោះទេប៉ុន្តែអ្វីដែលយើងធ្លាប់ឮអ្វីដែលយើងធ្លាប់ដឹងហ្នឹងយើងឥឡូវនេះខ្ញុំយល់ថាដោយសារតែអញ្ចឹងតើទើបវាប៉ះពាល់ដល់ជីវិតរបស់យើងនឹងឯង step ទី1បាទរីឯចូល step ទី2បាទ step ទី2 make a decision បងប្អូនអរគ្នាត្រូវតែធ្វើការសម្រេចចិត្តត្រូវតែធ្វើការសម្រេចចិត្តត្រូវតែធ្វើការសម្រេចចិត្តអីម្យ៉ាងបងប្អូនម្នាក់នេះដែលចង់អភិវឌ្ឍជីវិតរបស់យើងទៅមួយកម្រិតទៀតលើកដៃនិយាយថាខ្ញុំខ្លាំងខ្លាំងបាទបាទអញ្ចឹងបងប្អូន you must make decision ឥឡូវនេះ you awaken ហើយយើងភ្ញាក់ហើយយើងដឹងហើយយើងជល់ហើយយើងជ្រាបហើយ so what to do next ត្រូវធ្វើម៉េចទៀត awaken make decision ការសម្រេចចិត្តដំបូងបំផុតដែលបងប្អូនទាំងនេះត្រូវធ្វើគឺការសម្រេចចិត្តដើម្បីកាត់ផ្តាច់ disassociation កាត់ផ្តាច់នៅអតីតកាល let go of your past សម្រេចចិត្តអីបាទអរគ្នាទី1សម្រេចចិត្តអីបាទអរគ្នាកាត់ផ្តាច់នៅអវ័យដែលជាការចងចាំជាបទពិសោធន៍ជាអវ័យដែលជាព្រឹត្តិការណ៍នៃការបរាជ័យរបស់យើងកន្លងមកនេះកាត់ផ្តាច់ let it go because ពីព្រោះបងប្អូនត្រូវចងចាំថា the past doesn't equate to the future អតីតកាលមិនស្មើនឹងអនាគតនោះទេ
Only what you doing today that equate to the future. មានតែអ្វីដែលបងប្អូនទាំងគ្នានឹងកំពុងធ្វើនៅពេលនេះតែប៉ុណ្ណោះដែលវាកំណត់នៅអនាគតរបស់យើងច្រើនជាងចងចាំកន្លែងហ្នឹង the past always doesn't equate to the future ម្សិលមិញបងប្អូនទាំងគ្នាអាចមានរឿងអាចជួបការបរាជ័យអាចជួបការបាក់ទឹកចិត្តឬមួយក៏មានអីមួយដែលបងប្អូនហាក់ដូចជាធ្វើមានអារម្មណ៍ថាអស់សង្ឃឹមនោះម្សិលមិញនោះម្សិលមិញប៉ុន្តែការចងចាំរបស់យើងនេះអំពីព្រឹត្តិការណ៍ទាំងអស់ហ្នឹងនោះទេដែលវាប៉ះពាល់ទៅនឹងជីវិតរបស់បងប្អូនអស់គ្នានឹងទៅថ្ងៃអនាគតនោះច្រើនជាងបងប្អូនធ្លាប់បរាជ័យ yes អានោះធ្លាប់បរាជ័យបងប្អូនអាចធ្លាប់ក្រ yes អានោះយើងធ្លាប់ក្របងប្អូនធ្លាប់ជួបឧបសគ្គ yes បងប្អូនធ្លាប់ដែលខ្ញុំហៅថាការបរាជ័យវាជាព្រឹត្តិការណ៍ it's just an event ជាព្រឹត្តិការណ៍ដែលរំលងផុតទៅហើយប៉ុន្តែការចងចាំរបស់យើងនេះហើយដែលការសន្និដ្ឋានថាអតីតកាលស្មើនឹងអនាគតអានោះប៉ះពាល់ដល់ជីវិតរបស់បងប្អូនអ្នកនេះបងប្អូនម៉ាក់នេះយល់អ្វីដែលខ្ញុំនិយាយលើកដៃនិយាយថាខ្ញុំនិយាយបាទ So now make a decision សម្រាប់ចិត្តថាតើយើងត្រូវអនុញ្ញាតឲ្យអតីតកាលរបស់យើងការចងចាំរបស់យើង program condition រកខណ្ឌអីផ្សេងផ្សេងបាត់ពិសោធន៍ដែលយើងជួបផ្លប់ជួបប្រទះកន្លងមកនេះនៅតែ influence your future your life ឬមួយក៏យើងប្រាប់ថា now finish stop let go I am the new person ឬក៏យើងអាចនិយាយយ៉ាងម៉េចថាឥឡូវនេះគឺខ្ញុំជាមនុស្សផ្សេងអានោះពីមុនអានោះមិនសល់មិញអានោះខ្ញុំធ្លាប់ប៉ុន្តែឥឡូវនេះ no yes or yes yes or yes yeah make a decision dissociation let it go the past ប៉ុន្តែបើសិនជាអតីតកាលនឹងវា inspire you បើសិនជាអតីតកាលនឹងវាជំរុញជាបទពិសោធន៍ដែលធ្វើឲ្យបងប្អូនអ្នកនាងទទួលបានជោគជ័យ let it inspire you let it motivate youLet it be the lesson, be the experience that you need to take your life to the next level. បើសិនជាអតីតកាលនឹងជួយជំរុញបាទអញ្ចឹងទី1 make a decision let it go ទី2នេះគឺវាពាក់ព័ន្ធទៅនឹងចំណុចទី3នេះដែលខ្ញុំចង់ឲ្យបងប្អូនអរគ្នានឹងត្រូវដឹងច្បាស់ថា what you really want បងប្អូនកុំតន់មើលអាកដាលបងប្អូនមើលអានេះសិនWhat you really want okay ឥឡូវអតីតកាលបំភ្លេចចោលទាំងអស់ okay បំភ្លេចខ្ញុំបំភ្លេចលោកគ្រូឥឡូវត្រូវធ្វើម៉េច okay មកដល់កន្លែងនេះខ្ញុំចង់ឲ្យបងប្អូនទាំងនេះធ្វើការសម្រេចចិត្តថ្ងៃនេះសម្រេចចិត្តថ្ងៃនេះជាមួយនឹងខ្ញុំជាមួយនឹងមិត្តភ័ក្តិនៅក្នុងសាលទាំងអស់គ្នាថាតើអីគេដែលបងប្អូនទាំងនេះពិតជាចង់បានពិតប្រាកដមែននៅថ្ងៃអនាគតនេះ What you really want you must know that What money business relationshipអីគេ leadership អីគេដែលបងប្អូនពិតជាចង់បានផ្ទះឡានការធ្វើដំណើរការមានចំណែកជួយនៅអតីតអីគេដែលបងប្អូនពិតជាចង់បាន you must know ត្រូវតែដឹងមកប៉ុន្តែមនុស្សភាគច្រើនមនុស្សភាគច្រើនដូចខ្ញុំបានរៀបរាប់ខាងដើមថាយើងអត់ដឹងថាមិនចឹងខ្ញុំអីដឹងតែសរុបហ្មងសរុបថាខ្ញុំចង់បានជោគជ័យចង់បានលុយចង់អីយល់ណាគឺចង់បានយើងសន្និដ្ឋានហើយតែថ្ងៃនេះខ្ញុំអត់ចង់ឲ្យបងប្អូនអ្នកនេះគ្រាន់តែត្រឹមមកដឹងថាខ្ញុំចង់បានខ្ញុំចង់ជោគជ័យ No ប៉ុន្តែឲ្យច្បាស់ឲ្យច្បាស់បងប្អូននៅជាមួយខ្ញុំឯងបាទថាឲ្យច្បាស់ថាអីគេអាហ្នឹងប៉ុន្តែមនុស្សភាគច្រើនបងប្អូនដឹងទេថា
ងាយស្រួលបំផុតបើសិនជាឲ្យគាត់រកមើលថាអីគេដែលគាត់អត់ចង់បានហ្នឹងទៅនៅក្នុងអា stage ក្នុងអា clear ទី3នេះខ្ញុំប្រាប់ថា no what you don't want សិនអញ្ចឹងឥឡូវបើសិនជាអញ្ចឹងត្រូវដឹងថាខ្លួនអីគេដែលខ្លួនឯងអត់ចង់បានសិននៅពេលដែលខ្ញុំបរោះបដាកន្លែងហ្នឹងគឺគាត់ស្រួលរហូតដឹកជាងគាត់ស្រួលរហូតជាអ្វីដែលខ្ញុំអត់ចង់បានគឺខ្ញុំអត់ចង់ក្រអូខេបងប្អូនខ្ញុំទុកពេលបងប្អូនទៅសេបាទអ្វីដែលខ្ញុំអត់ចង់បានគឺខ្ញុំអត់ចង់បរាជ័យខ្ញុំអត់ចង់បាក់ទឹកចិត្តខ្ញុំអត់ចង់ត្រូវគេមើងងាយខ្ញុំអត់ចង់ដើរខ្ញុំអត់ចង់ជិះកង់ខ្ញុំអត់ចង់ជិះម៉ូតូខ្ញុំអត់ចង់នៅផ្ទះជួលខ្ញុំអត់ចង់ខ្ញុំអត់ចង់អ្វីក៏ដោយបងប្អូនត្រូវរកឲ្យមើលឃើញអីគេដែលយើងអត់ចង់ណាយ៉ាជាការជា trick មួយជាល្បិចមួយបញ្ឆោតអាម៉ាញរបស់យើងនេះឲ្យវាដឹងថាអីគេដែលយើងចង់បានពិតប្រាកដនៅពេលបងប្អូនទៅសេមកហើយនៅអ្វីដែលបងប្អូនអត់ចង់បានហើយបងប្អូនបំលែងនោះមានន័យថាបងប្អូនចង់បានអីមួយយ៉ាង yes or yes បងប្អូនបំលែងវាឲ្យវាផ្លាស់ប្ដូរវា180ដឺក្រេតែម្ដងអបមាថាបងប្អូនខ្ញុំមិនចង់ក្រនោះមានន័យថាខ្ញុំចង់ខ្ញុំមិនចង់ជិះកង់នោះមានន័យថាខ្ញុំចង់ជិះឡានឬមួយក៏ជិះអីយ៉ាខ្ញុំមិនចង់នៅផ្ទះជួលនោះមានន័យថាខ្ញុំចង់មានផ្ទះជារបស់ខ្លួនឯងមិនចង់ត្រូវបានគេមើងងាយនោះមានន័យថាខ្ញុំចង់ជោគជ័យដើម្បីឲ្យទទួលបានការគាំទ្រពីអ្នកដទៃ yes or yes អញ្ចឹងបងប្អូនត្រូវរកនឹកសិនជា trick មួយដែលខ្ញុំមើលឃើញថាឲ្យគាត់ធ្វើអញ្ចឹងទៅរៀងស្រួលជាងអីគេដែលបងប្អូនអត់ចង់បានខ្លះគាត់រៀបរាប់មកមកក៏ភ្លុះអូខេអញ្ចឹង step ទី2ខ្ញុំឲ្យគាត់បំលែងអាហ្នឹងទៅយកអ្វីដែលគាត់ចង់បានវិញ what you want អញ្ចឹងតទៅទៀតវាអាស្រ័យថាតើបងប្អូនអរគ្នាសម្រាប់ចិត្តយកមួយណាសម្រាប់ចិត្តយកអ្វីដែលបងប្អូនអត់ចង់បានឬសម្រាប់ចិត្តយកអ្វីដែលបងប្អូនចង់បាន step ទី2ហ្នឹងmake a decision បងប្អូនមកអ្នកយល់អ្វីដែលខ្ញុំនិយាយលើកដៃនិយាយថាខ្ញុំខ្លាំងខ្លាំងបងប្អូនបាទអរគុណច្រើនបាទតែដៃខ្លាំងខ្លាំងជួយខ្លួនឯងមួយបាទអូខេអបមាថា now you have make a decision already ឥឡូវហ្នឹងបងប្អូនអបមាថាបងប្អូនបានសម្រេចចិត្តកាត់ផ្ដាច់នឹងការចងចាំអ្វីដែលជាការមិនជំរុញអ្វីដែលជាការបរាជ័យបាត់បិសោតនៃការបាក់ទឹកចិត្តអបមាថាបងប្អូនកាត់ផ្ដាច់ហើយអបមាថាបងប្អូនបានដឹងថាអ្វីដែលបងប្អូនมันจังบ้านให้บ่าวๆบ้านดังถ้าเอาไว้ได้บ่าวๆจังบ้านให้อุปมาจังจ้อเติบខ្ញុំអាចបន្តកម្មវិធីរបស់យើងតទៅទៀតបានโอเคចឹងចូលមកដល់ក្នុង step ទី3នេះដែលជា step 1ដែលបងប្អូនត្រូវដឹងថា now you are completely responsible for your own life and success បងប្អូនត្រូវដឹងថាអ្វីដែលបងប្អូនចង់បានទាំងអស់ហ្នឹងគឺគ្មាននរណាម្នាក់ជាអ្នកបង្កើតឡើងឲ្យយើងនោះទេគ្មាននរណានោះទេមិនមែនរដ្ឋាភិបាលមិនមែនស្ថានភាពសេដ្ឋកិច្ចមិនមែនក្រុមហ៊ុនមិនមែនប្រធានក្រុមហ៊ុនណាមួយមិនមែនឪពុកម្ដាយមិនមែននរណាទាំងអស់ដែលជាអ្នកបង្កើតនៅអ្វីដែលយើងចង់បាននោះឲ្យយើងនោះទេមនុស្សម្នាក់គត់ដែលជាអ្នកដែលទទួលខុសត្រូវដើម្បីធ្វើឲ្យអ្វីដែលយើងចង់បាននោះកើតឡើងគឺ you អ្នកទាំងអស់គ្នាឯងអញ្ចឹង step ទី3បាទសួរថាតើដើម្បីចង់បាននៅអ្វីដែលបងប្អូនចង់បានហ្នឹងដើម្បីសម្រេចនៅគោលដៅដើម្បីទទួលបាននៅសមិទ្ធផលដើម្បីទទួលបានមកវិញសេតទី3នេះតើបងប្អូនអាចមានអីដែលបងប្អូនវិនិយោគទៅវិញទេ What price would you like to pay សេតទី3នេះគឺ pay the priceបាទ pay the price you must pay the price ពីព្រោះនៅក្នុងពិភពលោកយើងនេះនៅក្នុងចក្រវាលយើងនេះនៅក្នុងអីបាទអរគ្នា
នៅក្នុងចក្រវាលយើងនេះมันមានអ្វីដែលកើតឡើងមកដោយมันមានការផ្ដល់ឲ្យនោះទេ Everything that you take អ្វីដែលបងប្អូនទទួលបានពេលនេះគឺវាស្មើឬវាលើសវាសមាមាត្រឬមួយក៏អាចលើសនៅចំនួនអ្វីមួយដែលបងប្អូនទាំងគ្នានោះបានចំណាយទៅរយៈពេលកន្លងមកនោះឯងវាសមាមាត្រទៅនឹងអ្វីដែលយើងបានចំណាយទៅនឹងវិនិយោគទៅនឹងឯងគ្មានអ្វីដែលកើតឡើងដោយมันមាន price that you have to pay នោះទេ you must pay the price ហើយធ្វើអីអីគេលះបង់អីវិនិយោគអីឧទាហរណ៍ថាឥឡូវបងប្អូនទាំងគ្នានឹងចង់ជោគជ័យចង់ក្លាយជាគ្រូបណ្ដុះបណ្ដាលបងប្អូនម្នាក់នៅទីនេះដែលមានបំណងដូចខ្ញុំពីមុនមកចង់ក្លាយជាគ្រូបណ្ដុះបណ្ដាលលើកដៃនិយាយថាខ្ញុំបាទវ៉ាវច្រើនណាស់ណានឹងមានគូប្រកួតប្រជែងច្រើនណាស់អូខេបាទអូខេ good good do it អូខេយើងអាចសហការគ្នាបានថ្ងៃក្រោយបាទអញ្ចឹងអបមាថាបងប្អូនទាំងគ្នាចង់ក្លាយជាគ្រូបណ្ដុះបណ្ដាលបងប្អូនអាចទទួលបានតែបងប្អូនត្រូវដោះដូរអីត្រឡប់ទៅវិញ you understand កន្លែងហ្នឹង pay the price what price you have pay បងប្អូនចង់ក្លាយជាគ្រូបណ្ដុះបណ្ដាលបងប្អូនអាចវិនិយោគពេលវេលារបស់យើងក្នុងការអានសភើឲ្យគ្រប់ឲ្យបាន100ក្បាលបានទេចឹងអានសភើ100ក្បាល is the price that you have to pay ហើយអា price ដែលយើង pay នោះយើង pay in advance ទៀតយើង pay មុនទៀតដោយអត់ដឹងថាលទ្ធផលយ៉ាងម៉េចនោះទេ you must pay the price បាទខ្ញុំអាចនិយាយបានច្រើនចឹងតាំងពីព្រឹកដល់ល្ងាចដល់យប់2ថ្ងៃ3ថ្ងៃបានខ្ញុំអាចនិយាយក្នុងតុងសម្លេងនឹងក្នុង energy នឹងបានដោយអត់អស់ពាក្យនិយាយបានគឺវាអាស្រ័យថាតើខ្ញុំបានវិនិយោគអីខ្លះរយៈកន្លងមកហ្នឹងសភៅប្រហែលក្បាលដែលខ្ញុំអានប្រហែលវគ្គកម្មវិធីប្រុសប្រដាននៅបរទេសប្រហែលវគ្គដែលខ្ញុំបានចំណាយទៅហ្នឹងខ្ញុំអាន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 ទៅខ្ញុំអាចបញ្ចេញទៅវិញ Pride that you have to pay បងប្អូនចង់ខ្លាយទៅជាម្ចាស់អាជីវកម្មបងប្អូនចំណាយអីបងប្អូនចង់ខ្លាយជាអ្នកដឹកនាំបងប្អូនចំណាយអីវិនិយោគអីយើងត្រូវតែមានការដោះដូរកន្លែងហ្នឹង Pride that you have to pay មនុស្សភាគច្រើនខកខានមិនបានសម្រេចជោគជ័យនៅក្នុងជីវិតហ្នឹងអាស្រ័យតែដោយគាត់មានផ្នត់គំនិតមួយយ៉ាងគឺចង់បានមកដោយស្រួលស្រួលដោយមិនចាំបាច់ធ្វើអីហើយបើសិនណាជាថ្ងៃនេះបងប្អូនចូលមកចង់ដឹងថាមានអីដែលអាចថ្ងៃស្អែកនេះសម្រាប់ជោគជ័យតែម្ដងនោះខ្ញុំប្រាប់ថាអត់មានទេកន្លែងហ្នឹងបាទខ្ញុំប្រាប់ថាបងប្អូនអាចធ្វើទៅបានបាត់ you need to pay the price what price you have to pay អូខេជួនកាល price ហ្នឹងដែលខ្ញុំចង់និយាយហ្នឹងការលះបង់ការតបស្នងផ្ដល់ឲ្យត្រឡប់ទៅវិញហ្នឹងមិនមែនគ្រាន់តែបងប្អូនស្ដាប់ខ្ញុំច្បាស់ណាមិនមែនគ្រាន់តែលុយតែប៉ុណ្ណោះនោះទេអីផ្សេងទៀតបាទជួនកាលសេចក្តីសុខផ្ទាល់ខ្លួន is the price that you pay បាទជួនកាលពេលវេលាដែលយើងត្រូវចំណាយ is the price that you have to pay ជួនកាលអ្វីដែលចំណុចទី1 slide ប្រចាំមកនេះវិញមកអ្វីដែលចំណុចទី1ខ្ញុំនិយាយហ្នឹងគឺ the ability to delay gratification ហ្នឹងក៏ជា price មួយដែលបងប្អូនទាំងនេះត្រូវតែ pay អីគេ delay gratification ហ្នឹង gratification ប្រែថាចំណង់មួយដែលយើងចង់បំពេញឲ្យខ្លួនឯងនេះខ្ញុំលើកឧទាហរណ៍មួយជូនបងប្អូនទាំងនេះបងប្អូនសាក់គិតមើលថាបងប្អូននឹងធ្វើម៉េចបងប្អូនផេទេ the price ហ្នឹងឧបមាថាបងប្អូនរកចំណូលបាន100ដុល្លារមានលុយ100ដុល្លារនៅក្នុងកប៉ៅយើងអូខេបងប្អូន100ដុល្លារបងប្អូនអាចធ្វើបានច្រើន yes or yes yeah
ពេលដែលបងប្អូនអ្នកនាងទៅផ្សារបងប្អូនអ្នកនាងឃើញអាវស្អាតឃើញមហូបមួយគួរឲ្យឆ្ងាញ់ឃើញរបស់អីដែលស្អាតដែលយើងចង់បានពេលហ្នឹងយើងមានចំណង់ហើយចង់បានចង់បានអាហ្នឹងអាហ្នឹងដែលខ្ញុំហៅថា gratification ហ្នឹង delay gratification ពុនជាហ្នឹងគឺជា prime មួយដែលយើងហៅថា pay ពុនជាមានន័យថាបងប្អូនកុំតន់អាឆ្ងាញ់បានទេកុំតន់អាសប្បាយចិត្តបានទេកុំតន់អាយកមកពាក់ឲ្យស្អាតបានទេហើយបងប្អូនយក100ដុល្លារនេះទៅធ្វើអីផ្សេងដែលធ្វើឲ្យបងប្អូនរបស់នេះអាចរកបាន1000អាចរកបាន10000បានទេអានឹងដែលខ្ញុំហៅថា you have the ability to delay the gratification ហ្នឹងឯងពីព្រោះមនុស្សយើងភ័យច្រើនត្រូវបានអប់រំបណ្ដុះបណ្ដាលឲ្យរស់នៅក្នុងបែបផែនមួយដែលសិនណាមកឆ្អែតសិនណាសំគិតទៀតមកសบายមករំភើបមកបំពេញបំណងរបស់ខ្លួនឯងសិនទៅចំណាយទៅលើអីដែលខ្លួនឯងចង់ខ្លួនឯងចង់ខ្លួនឯងចង់ដើម្បីបំពេញអារម្មណ៍នឹងឯងមនុស្សភ័យច្រើនភ័យច្រើនរូបទាំងខ្ញុំផងដែរបាទទៅធ្វើឲ្យបងប្អូនអរគ្នាសង្កេតឃើញថាពីមួយខែទៅមួយខែពីមួយខែទៅមួយខែនោះផិតផោយអ្នកខ្លះក៏កំពុងតែឈានចូលមកក្នុងដំណាក់កាលផិតផោយអ្នកខ្លះក៏អាចឆ្លងកាត់ឆ្លងផុតដំណាក់កាលផិតផោយនឹងប៊ីចូលទៅដល់ផិតផោយម្ដងទៀតហើយក៏ថាបានដែរនោះបើសិនជាបងប្អូនអរគ្នាយល់នៅអ្វីដែលខ្ញុំកំពុងតែនិយាយនេះបងប្អូនអាចទៅមើលឡើងវិញបានទេថាតើមួយខែនេះបងប្អូនចំណាយទៅលើអីខ្លះភាគច្រើននៅក្នុងនោះគឺចំណាយទៅលើអ្វីដែលបំពេញនៅអារម្មណ៍របស់ខ្លួនឯងនេះច្រើនជាង yes or yes ប្រសិនណាជាបងប្អូនទាំងនេះនឹងមានសមត្ថភាពមួយនៅក្នុងការពន្យានៅអាចំណងនឹងសិនទឹកមាត់ចេញមកឆ្លើយប្រាប់ថា not now next time tell yourself not now okay ពន្យាសិនយកអា100ដុល្លារហ្នឹងទៅធ្វើអីមួយយ៉ាងដើម្បីយើងបាន1000បាន10000ហើយអ្វីដែលយើងចង់បាននេះគឺមកតាមក្រោយអាហ្នឹងដែលខ្ញុំហៅថា ability to delay the gratification អ្វីដែលខ្ញុំហៅថា the price that you have to pay yes បងប្អូនចង់ខ្លាចជាគ្រូមនុស្សម្ដាលដ៏មានឥទ្ធិពលចង់ខ្លាចជាអ្នកដឹកនាំដ៏មានឥទ្ធិពលទៅលើអ្នកដទៃមិនមែនគ្រាន់តែបងប្អូនអ្នកនាងមានទ្រឹស្ដីប៉ុណ្ណានោះទេប៉ុន្តែ who you areពីព្រោះ in long term people will watch you អ្នកដទៃនឹងមើលយើងថាអ្វីដែលយើងនិយាយយើង follow ទេ have do you walk your talk តើអ្នកធ្វើទេនៅអ្វីដែលអ្នកនិយាយហ្នឹងបើសិនជាយើងនិយាយពីភាពជាអ្នកដឹកនាំគឺត្រូវតែមាន integrity ត្រូវតែមានអសុចរិតភាពតើតើយើងសុចរិតភាពឬទេបើសិនជាយើងនិយាយថាអ្នកដឹកនាំឬគ្រូបណ្ដុះបណ្ដាលត្រូវមានបុគ្គលិកលក្ខណៈមួយយ៉ាងគឺមិនទៅប៉ោឡែនោះបងប្អូនអាចមិនទៅប៉ោឡែបានទេបើសិនជាបងប្អូនចង់ឲ្យគេគោរពចង់ឲ្យគេតាមចង់ឲ្យគេជឿជាក់បងប្អូនអាចត្រូវលះបង់អីមួយយ៉ាងដែលអាណុងដែលខ្ញុំហៅថាជាអារម្មណ៍មួយដែលយើងពិបាកនៅក្នុងការកាត់ផ្តាច់បន្តិចខ្ញុំតស៊ូយ៉ាងខ្លាំងឆ្លងកាត់ដំណាក់កាលហ្នឹងដែលខ្ញុំយល់ថា this is the price that I have to pay ខ្ញុំពីមុនមកខ្ញុំធ្វើជានាយកសន្តាគារល្ងាចងាយឡើងជួបជុំគ្នានៅ Beer Garden ញ៉ាំបាយត្រជាក់ត្រជាក់សាច់គោអាំងភ្នំភ្លើងយ៉ា Rollster តែរលល្ងាចតែម្ដងថ្ងៃណាមួយអត់ឮសូរភ្លេងហ្នឹងបាយអត់ឆ្ងាញ់បាទថ្ងៃណាមួយមិនបានមកកំប៉ុងពីកំប៉ុងហ្នឹងបាយមិនឆ្ងាញ់គ
រាល់ល្ងាចតែម្ដងប៉ុន្តែនីតិមួយដែលខ្ញុំសម្រេចថាត្រូវតែคลายទៅជាគ្រូបណ្ដុំបណ្ដាលคลายជាអ្នកដឹកនាំក្នុងចំនួនក្តីនៅក្នុងការងារផ្សេងក្តីនេះពេលហ្នឹងដែលខ្ញុំមើលថាតើ what pride I have to pay យើងចង់បង្វឹកយើងចង់បណ្ដុះបណ្ដាលគេយើងចង់អប់រំគេប៉ុន្តែខ្លួនឯងធ្វើបានទេខ្លួនឯងកុំញ៉ាំបាយបានទេខ្លួនឯងកុំញ៉ាំសាច់បានទេខ្លួនឯងកុំចូលរួមទៅក្នុងកន្លែងហ្នឹងបានទេពីព្រោះខ្ញុំជឿជាក់ថាបងប្អូនអាចសម័យមើលឃើញថាបើសិនជាថ្ងៃណាមួយបងប្អូនអរគ្នាឃើញខ្ញុំនៅកន្លែង Beer Garden ណាមួយហេះហក់ៗជុលកៅប្រហែលជាបងប្អូនអរគ្នានឹងមានអីមួយយ៉ាងវាតម្លៃថាវ៉ាវគ្រូអញ្ចឹងស៊ីមតារាវ៉ាវអ្វីដែលខ្ញុំនិយាយជាមួយបងប្អូនអរគ្នាជាច្រើនឆ្នាំដែលបងប្អូនចូលរួមបងប្អូនរំភើបបងប្អូនជឿជាក់បងប្អូនកត់ត្រានោះប្រហែលជាបាត់នៅនីតិនោះតែម្ដងផឹកស៊ីដែរហ្នឹងមានស្រីក្មេងអង្គុយចិត្តដែរបងប្អូនដឹងទេថាអានឹង price that I pay មិត្តភ័ក្តិរបស់ខ្ញុំជាច្រើនឥឡូវហ្នឹងគឺ3 4ឆ្នាំបាត់ទូរស័ព្ទមករកខ្ញុំម្ដងខ្ញុំថាម៉េចអត់ដាច់ជួបគ្នាហៅគាត់ឯងទៅគាត់ឯងអត់ទៅគឺអាកន្លែងមួយដែលយើងធ្លាប់តែមានសេចក្តីសុខកន្លែងហ្នឹងវាបាត់ហ្មងណាពេលខ្លះម្ដងមកកាលម្ដងកាលពីមុនមកពេលអត់ដឹងអត់តន់ master អាម៉ៃនឹងពេលម្ដងប្រកាសចេះចង់ទាញទៅម្ដងមកកាលចេះចង់ទៅ Yes វាឆ្ងាញ់រំភើបសប្បាយប៉ុន្តែនៅពេលដែលបងប្អូនយល់អំពីគោលការណ៍ហ្នឹងអានោះដែល you have to pay ខ្ញុំនិយាយថាមិនមែនគ្រាន់តែលុយកាក់សេចក្តីសុខផ្ទាល់ខ្លួនមកដែរ Yes trust me ទី1Delay your gratification. ទី2គឺ start investing on yourself. ចាប់ផ្ដើមវិនិយោគទៅលើខ្លួនឯងឲ្យបានច្រើនបំផុត។ខ្ញុំនៅចាំទ្រឹស្ដីរបស់ Jim Rohn ដែលជា motivational speaker ជនជាតិអាមេរិកម្នាក់។គាត់និយាយថា work hard on yourself then you do on your job. ធ្វើការឲ្យហត់នឿយលើខ្លួនឯងជាជាងធ្វើការហត់នឿយទៅលើការងារ។ខ្ញុំស្ដាប់ទ្រឹស្ដីនឹងពីមុនមកខ្ញុំអត់យល់ទេថា why work hard on yourself work hard on yourself then you do on your job ត្រូវធ្វើការឲ្យបានហត់នោះមានតែត្រូវធ្វើការអភិវឌ្ឍលើខ្លួនឯងឲ្យបានច្រើនជាងធ្វើការចំណាយពេលវេលាទៅលើអាការងារនេះ work hard ខ្លួនឯងហ្នឹងឯងហើយគាត់និយាយថា formal education give you a job yeah formal education give you a job self education give you a fortune ខ្ញុំចាំអត់ច្បាស់អត់ភ្លេចទេformal education ចំណេះដឹងទូទៅផ្ដល់ឲ្យអ្នកទាំងគ្នានៅការងារ but self education ការអប់រំខ្លួនឯងការបណ្ដុះបណ្ដាលការអភិវឌ្ឍខ្លួនឯង give you a fortune ផ្ដល់ឲ្យអ្នកទាំងគ្នានៅទ្រព្យសម្បត្តិ Jim Rohn និយាយចឹង Jim Rohn គឺជា motivational speaker ម្នាក់ដែលខ្ញុំស្ដាប់សម្លេងគាត់មុនគេខ្ញុំ touch ខ្ញុំរំភើបដោយសារតុងសម្លេងរបស់គាត់ដោយសារ clear ឃ្លោង vocabulary ដែលគាត់ប្រើហ្នឹងពាក្យគាត់និយាយអត់មានតែកន្លែងណាខ្ញុំស្ដាប់គាត់ដល់រំភើបខ្លាំងមែនតើម្ដងអត់តន់ឃើញរូបគាត់មិនហ៎ដោយបងប្អូនអរគ្នាអត់ដែរស្គាល់ស៊ិនស៊ីសមុទ្រយើងស្ដាប់សម្លេងស៊ិនស៊ីសមុទ្រប្រអញ្ចឹង Jim Rohn គឺជា speaker នៅក្នុងបេះដូងរបស់ខ្ញុំពីដំបូងពេលដែលខ្ញុំចាប់ផ្ដើមអភិវឌ្ឍខ្លួនឯងស្ដាប់ audio program ហ្នឹងនៅពេលមួយដែលខ្ញុំមានឱកាសនៅសហរដ្ឋអាមេរិកដំបងគេបំផុតដែលខ្ញុំចង់ឃើញនឹងគឺ Jim Rohn នឹងជានរណាមុខមិនទៅខ្ញុំ sharing នៅបទពិសោធន៍របស់ខ្ញុំបន្តិចដល់ទៅពេលថ្ងៃមួយចៃដាន់គាត់ធ្វើ seminar leadership weekend seminar នៅជុំចិត្តតំបន់ដែលខ្ញុំរស់នៅនឹងឯងហើយ
ពេលដែលខ្ញុំ contact គាត់តាម email គេមានអា email mailing list ហ្នឹងឯងគាត់បញ្ជូនមកខ្ញុំបាទហើយគាត់ក៏ប្រាប់ខ្ញុំគាត់ wow do it បងប្អូនដឹងទេថា2ថ្ងៃ2ថ្ងៃហ្នឹងគេមាន promotion $800 2ថ្ងៃគាត់នៅស្ដាប់I pay ខ្ញុំចង់ដឹងថាខ្ញុំទៅនឹងខ្ញុំអត់ចង់ដឹងថាតើគាត់បង្រៀនពីអីតើខ្ញុំចង់ឃើញថា Jim Rohn ហ្នឹងមុខមិនហេតុអីបាននិយាយព្រោះហេតុអីបានជា touch ផ្លែហាត់ខ្លាំងម្ល៉េះដល់ពេលខ្ញុំទៅម៉ែហើយចាស់សក់សអាយុ74ឆ្នាំកាន់អាវលីនេះឡើងមកនេះកាន់អាសមីនេះឡើងមកពេលគេហៅ Jim Rohn ឡើងមកយេ74ឆ្នាំឈរនៅលើវេទិកាហ្នឹង inspire មនុស្ស thousands of people wow incredible man ហើយគាត់ប្រាប់ថាហើយបងខ្ញុំដឹងថាគាត់74គាត់ប្រាប់ថាគាត់ទឹមតមកពីមិចស៊ីកូ16000អ្នកស្ដាប់គាត់នៅមិចស៊ីកូនៅសាលមួយហើយ celebrate my 74 birthday wow 74ឆ្នាំឡើងកាន់អាសមីនេះឈរលើវេទិកា inspire people ទៀតនៅស្រុកយើង74ឆ្នាំបែបនៅវត្តបាត់ហើយមែនទេនាទីនោះដែលខ្ញុំប្រាប់ថា this what I want this touch my heart ខ្ញុំសម្រេចថាថ្ងៃក្រោយទៅអ្វីដែលខ្ញុំនឹងនៅតែបន្តធ្វើតទៅទៀតរហូតដល់ខ្ញុំអាចឡើងអាចនិយាយបានគឺខ្ញុំនៅតែបន្ត inspire people ជំរុញបណ្ដុះបណ្ដាលបង្វឹកចែកចាយនៅបទពិសោធន៍នៅតែបន្តប្រាប់គេតទៅទៀតថា you can do it step ទី3បាទរីឯ step ទី4តែបងប្អូនត្រូវធ្វើបងប្អូនដឹងអស់អីអីបងប្អូនចេះអស់ pay the price invest yourself អីអីនៅតែមិនអាចឃើញលទ្ធផលជឹងបាទ step ទី4នេះបងប្អូននឹងខ្ញុំដឹងគ្រប់គ្នាថាមានតែការបញ្ចេញសកម្មភាពនោះទេដែលអាចធ្វើឲ្យយើងនឹងសម្រេចនឹងជោគជ័យរបស់យើងបាន yes or yes yes or yes only action មានតែសកម្មភាពតែប៉ុណ្្នឹងឯងមានតែការបញ្ចេញសកម្មភាពឲ្យបានជាប់លាប់ consistent actionការបញ្ចេញសកម្មភាពឲ្យបានជាប់លាប់តែប៉ុណ្ណោះទើបអាចសម្រេចនៅគោលដៅរបស់យើងបានបងប្អូនដឹងថា action ហ្នឹងគឺជា key factor ជាគោលជាកត្តាសំខាន់នៅក្នុងការបំលែងនៅរាល់គោលដៅបំលែងនៅក្តីសុបិនទាំងឡាយឲ្យคล้ายទៅជាការពិតដែលយើងអាចឃើញដែលយើងអាចប៉ះពាល់បាន take action ទី4បាទចំណុចនេះគឺខ្ញុំចង់សង្កត់ធ្ងន់ឲ្យបងប្អូនយល់បន្តិចថាបងប្អូនមួយចំនួនដែលគាត់រៀនចេះច្រើនគាត់មានបទពិសោធន៍ច្រើនហើយគាត់មិនបានជោគជ័យក្នុងជីវិតហ្នឹងអាចអាស្រ័យទៅដោយគាត់ខ្វះកត្តាមួយនេះទី4នេះ action ហ្នឹងបាទ action ហ្នឹង talk only no action ឯងគេនិយាយចឹងឯ NATO ឯង NATO គេថាអីគេ no action talk only ឯងចឹងឯងបាទចឹងគាត់អាច talk only but no action គាត់វិភាកបើសិនជាវិភាកអំពីរឿងសេដ្ឋកិច្ចវិញគាត់វិភាកឲ្យយ៉ាងច្បាស់ហ្មងយើងស្ដាប់មើលទៅ make sense របស់គាត់មែនគាត់វិភាគគាត់វាយអីអីទាំងអស់ប៉ុន្តែឲ្យគាត់ទៅ take action no ហើយយើងសង្កេតឃើញនៅក្នុង real life របស់យើងយើងសង្កេតឃើញថាអ្នកដែលរៀនខ្ពស់ភាគច្រើនគាត់ទទួលបានជោគជ័យគាត់មែនមិនទទួលបានជោគជ័យទេគាត់ទទួលបានជោគជ័យប៉ុន្តែទទួលបានជោគជ័យនៅក្នុងលក្ខណៈជា corporate ច្រើនជាងគាត់ជា manager គាត់ជា supervisor គាត់ជាproject manager អីសុបាយបែបអស់គឺគាត់ទទួលបានជោគជ័យនៅក្នុងកម្រិតរបស់គាត់នឹងឡើយហ្នឹងគាត់មិនមែនមិនជោគជ័យនោះទេប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់មកជាមួយបងប្អូនអរគ្នានឹងពេលនេះគឺការដែលគាត់ធ្វើខ្លួនឯងនេះពេលហ្នឹងដែលវាមិនមែនត្រូវការតែចំណេះដឹងហ្នឹងប៉ុន្តែវាត្រូវការអីម្យ៉ាងពីខាងក្នុងនេះតទៅទៀត
បាទអញ្ចឹង take action មានតែ action នៅទេដែលជាកត្តាសំខាន់បំផុតតែម្ដងបងប្អូនអរគ្នាអាចមិនមានចំណេះដឹងអាចមិនទាន់មានបទពិសោធន៍ជឿខ្ញុំមិនទាន់មានបទពិសោធន៍ក៏បានដែរបងប្អូនដែលចង់ខ្លាចជាគ្រូបណ្ដុំណាល់សូមកំរងចាំឲ្យមានបទពិសោធន៍ you must take action to gain the experience ទៅបងប្អូនកុំចាំតតចេះអស់ no បងប្អូនត្រូវចាប់ផ្ដើមឡើងមកនិយាយអីជាខុសនិយាយអីដែលនេះអាកាយវិការស្គមស្គងរបស់យើងនេះយើងត្រូវមកវឹកហាត់អាកន្លែងហ្នឹងត្រូវទប់ត្រូវកាន់មៃក្រូហ្វូនយ៉ាងម៉េចត្រូវនិយាយយ៉ាងម៉េចទឹកមុខរបស់យើងយ៉ាងម៉េចកាយវិការរបស់យើងបោះទៅនៅនេះយ៉ាងម៉េចត្រូវមកវឹកហាត់ចាប់ពីខុសឡើងទៅ You hear me អរគុណច្រើន Take action now បងប្អូនចាប់ដៃអ្នកឆ្វេងអ្នកស្ដាំនិយាយថា Take action now បាទរីឯ step ទី5 step ទី5នេះ never give up បងប្អូនឮសូរពាក្យនេះជាច្រើនដងជាច្រើនសារមកហើយប៉ុន្តែថ្ងៃនេះវាស្ថិតនៅក្នុង step ទី5ដែលខ្ញុំចង់ប្រាប់ថាបងប្អូនអាច move ទៅមុខមួយកម្រិតទៀតអាចអភិវឌ្ឍជីវិតរបស់យើងទៅមួយកម្រិតទៀតបានបញ្ចេញសកម្មភាពអនុវត្តធ្វើនៅអ្វីដែលយើងចង់ធ្វើហើយកុំបោះបង់ចោលឲ្យសោះកុំបោះបង់ចោលឲ្យសោះកុំអីបាទបងប្អូននៅខាងក្រោយកុំអីបាទកុំបោះបង់ចោលឲ្យសោះជួនកាលពេលដែលបងប្អូនធ្វើដំណាក់កាលដំបូងបងប្អូនអត់ទាន់ឃើញលទ្ធផលនោះទេ Trust me បងប្អូនអត់ឃើញលទ្ធផលនោះទេបងប្អូនមានការលំបាកបងប្អូនបាក់ទឹកចិត្តបងប្អូនក្តៅបងប្អូនឈឺបងប្អូនហត់នឿយអត់ឃើញលទ្ធផលនោះទេអត់ឃើញលទ្ធផលនោះទេបាទ Never give up Be persistent ត្រូវតែមានភាពមេត្តាមានភាពមេត្តាមួយថាអ្វីដែលខ្លួនឯងសម័យអ្វីដែលខ្លួនឯងគិតនឹងត្រូវតែខ្លាយទៅជាការពិតត្រូវតែមានភាពមេត្តាតែម្ដងរួចហើយបងប្អូនត្រូវចង់ចាំថា it's a matter of strategy តែប៉ុណ្ណោះអ្វីដែលបងប្អូនធ្វើទៅមិនទាន់ឃើញទទួលបានលទ្ធផលហ្នឹងវាគ្រាន់តែពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រដែលយើងប្រើហ្នឹងគឺវាអត់ត្រង់ត្រូវចំអញ្ចឹងបងប្អូនត្រូវផ្លាស់ប្ដូរយុទ្ធសាស្ត្របើសិនជាយុទ្ធសាស្ត្ររបស់បងប្អូនធ្វើនឹងហើយនេះมันបានជោគជ័យมันបានសម្រេចកុំបោះបង់ចោលត្រូវមានភាពមេត្តា Donald Trump ដែលជាមហាសេដ្ឋីដែលជាអ្នកជំនួយអ្នកវិនិយោគដ៏ធំរបស់ជនជាតិអាមេរិកផ្នែកខាង Real Estate ហ្នឹងគាត់និយាយថា Being a stubborn is a part of being the winner គាត់ថាភាពជាអ្នកក្បាលរឹងហ្នឹងគឺជាភាពរបស់ចំណែកមួយនៃភាពរបស់ជាអ្នកឈ្នះDonald Trump បើសិនជាខ្ញុំអនុញ្ញាតឲ្យខ្ញុំនិយាយពីប្រវត្តិរបស់គាត់ខ្លះដែលខ្ញុំដឹងខ្លះខ្ញុំអត់ដឹងជ្រៅនោះទេថាប្រហែលឆ្នាំមុនពេលដែលគាត់ជោគជ័យនេះគឺ Donald Trump គឺជាមនុស្សម្នាក់ជាបុគ្គលម្នាក់ដែលសង្គមគេលែងទទួលស្គាល់មានន័យថាគេ discredit គាត់ជាពាក់បំណុលគេខ្ចីលុយគេលែងបានបរាជ័យ bankrupt ប៉ុន្តែអ្វីដែលគាត់មានគឺគាត់មានភាពក្បាលរឹងមួយគឺមិនបោះបង់ចោលគាត់ប្រើនៅសមត្ថភាពនៅបទពិសោធន៍របស់ទាំងឡាយនឹងបំវល់ផ្លាស់ប្ដូរស្ថានភាពរបស់គាត់ឥឡូវនេះ Donald Trump បងប្អូនដឹងទេថាគាត់អត់មានឈ្មោះជាកម្មសិទ្ធិរបស់គាត់នោះទេពីព្រោះឈ្មោះរបស់គាត់ Donald Trump ហ្នឹងតម្លៃរាប់លានដុល្លារដែលគេទិញចឹងគាត់អត់មានឈ្មោះទេពីព្រោះឈ្មោះហ្នឹងគាត់លក់ឲ្យគេហើយ
អាគារធំធំខ្លះនៅញូវយ៉កដល់ណាត់ឆ្នាំឈ្មោះដែលគេទិញយកទៅដាក់អ្វីដែលបងប្អូនអរគ្នានឹងខ្ញុំអត់ដឹងតែមុននេះដល់ណាត់ឆ្នាំបរាជ័យស៊ីអញ្ចឹងយើងត្រូវរៀននៅអាបុគ្គលិកលក្ខណៈម្យ៉ាងរបស់អ្នកដឹកនាំរបស់អ្នកដែលជោគជ័យហ្នឹងទៅតើគេមានអីអ្វីដែលខ្ញុំយកមកចែកចាយជូនបងប្អូនអរគ្នាហើយវាស្ថិតនៅក្នុង real life ជាក់ស្ដែងមែនគឺ never give up be persistent ក្បាលរឹងហ្មងបាទ step ទី6យើងអាចធ្វើអាអស់នឹងបានតើបងប្អូនអរគ្នានឹងមានគ្រឹះបាទមានគ្រឹះគ្រឹះសំខាន់បំផុតគឺផ្នត់គំនិតគ្រឹះសំខាន់បំផុតគឺអីបាទអរគ្នាកាគ្រឹះសំខាន់បំផុតគឺផ្នត់គំនិតយើងត្រូវតែបន្តអភិវឌ្ឍនៅផ្នត់គំនិតដល់ជោគជ័យមួយពីព្រោះនៅពេលដែលយើងបាក់ទឹកចិត្តត្រូវការអីត្រូវការអីពេលដែលយើងបាក់ទឹកចិត្តបងប្អូនសាកសម័យមើលប្រសិនជាយើងមិនត្រូវការអាគំនិតអីណាមួយនេះយើងត្រូវការអីយើងត្រូវមើលសញ្ញាបត្រយើងនៅជាងនេះនៅនឹងដដែលតាសភៅមកទូនៅនឹងដដែលតា Yes or yes បងប្អូនរបស់យើងសាច់ញាតិរបស់យើងមិត្តភ័ក្តិរបស់យើងដែលពីមុនមកយើងគិតថាអឺឲ្យចោះចំណោមនឹងគេនេះគ្នាយើងនេះគ្នាយើងនេះគ្នាយើងនេះអូពួកម៉ាក់គ្នាយើងនេះតែនៅពេលដែលយើងបរាជ័យនៅពេលដែលយើងបាក់ទឹកចិត្តនៅពេលដែលយើងអត់លុយបងប្អូនសម្លឹងទៅគាត់ទៅតើគាត់មកជួយជ្រោមជ្រែងយើងឬគាត់មកចង្អុលប្រាប់យើងអញ្ចឹងតើពេលហ្នឹងយើងត្រូវការអីយើងត្រូវការមិត្តភ័ក្តិយើងត្រូវការពុកម្ដាយយើងត្រូវការបងប្អូនយើងត្រូវការអីយើងត្រូវការសភុយើងត្រូវការសញ្ញាបត្រឬមួយយើងត្រូវការអីយកមកផ្នត់គំនិត Trust me បាទដូច្នេះបងប្អូនត្រូវការហ្នឹងដែលជាគ្រឹះសំខាន់សម្រាប់ខ្ញុំគឺផ្នត់គំនិតហ្នឹងគឺជាគ្រឹះខ្ញុំធ្វើអត្ថាធិប្បាយច្រើននៅក្នុងទូរទស្សន៍ក្តីអីក្តីហើយនៅក្នុងកម្មវិធីផ្នត់គំនិតនៃភាពជោគជ័យនេះខ្ញុំនឹងបង្ហាញឲ្យបងប្អូនអរគ្នាឃើញថាហេតុអីបានជាខ្ញុំនិយាយថាអាហ្នឹងវាជាគ្រឹះជាគ្រឹះដែលធ្វើឲ្យមនុស្សយើងនេះទោះបីជាទៅកន្លែងណាក៏ដោយក៏យើងជោគជ័យដែរបងប្អូនធ្លាប់ឮតែខ្ញុំនិយាយថាគ្មានក្រុមហ៊ុនណាមួយដែលជោគជ័យនោះទេមានតែមនុស្សទេដែលជោគជ័យ There is no successful company only successful people ចូលអភិវឌ្ឍខ្លួនឯងហើយមានកសាងឡើងនៅផ្នត់គំនិតមួយហ្នឹងអានឹងចប់ហ្មងបងប្អូនទៅធ្វើការកន្លែងណាក៏ដោយពីព្រោះវាជាគ្រឹះវាជាគោលការណ៍វាជាអីបាទបងប្អូនបាទអូខេរីឯ step ទី7 step ចុងក្រោយបំផុតបាទចុងក្រោយបំផុត get support ពីព្រោះយើងអត់ដឹងយើងនៅតែបន្តប្រឈមមុខទៅនឹងអ្វីដែលយើងអត់ដឹង Yes or yesយើងនៅតែបន្តប្រឈមមុខទៅនឹងអ្វីដែលយើងបានត្រឹមតែម្ដងប៉ុណ្ណឹងយើងអាចនិយាយបានល្អហ៎យ៉ាពេលបងប្អូនខ្លះអាចមានសម្លេងតូចចុះក្នុងចិត្តថាលោកគ្រូនិយាយស្រួលហើយអត់អីទេតែដល់ពេលជាក់ស្ដែងនោះ Yes អានោះខ្ញុំទទួលស្គាល់ថាអញ្ចឹងមែនខ្ញុំទទួលស្គាល់អញ្ចឹងមែនពេលដែលខ្ញុំចាប់ផ្ដើមប្រដោះប្រដាលដំបូងអញ្ចឹងមែនខ្ញុំឈរលើវេទិកានិយាយអញ្ចឹងមែនជោគជ័យ can do it ត្រូវតែជឿជាក់ទៅតែមានភាពមែនណាអញ្ចឹងមែនប៉ុន្តែបងប្អូនអរគ្នាអាចអត់ដែលទៅដល់ដំណាក់កាលមួយដែលវាអញ្ចឹងមែននោះដែលវាកើតឡើងមកនោះអត់លុយមានបញ្ហាសពបែបយ៉ាងនោះសូន្យតែម្ដងប្រាក់ចំណូលមួយខែ2000 3000 5000 ដុល្លារត្រូវផ្ដាច់សូន្យតែម្ដងនៅក្នុងកងធនាគារអត់មានលុយមួយរៀល
អ្នកផ្ទះបញ្ចប់កងត្រាទៀតពេលខ្លះយើងជួបកន្លែងហ្នឹងបងប្អូនអរគ្នានឹងខ្ញុំនឹងជួបកន្លែងហ្នឹងយ៉ាអញ្ចឹង step ទី1 step ទី2 step ទី3 step ទី4 step ទី5 step ទី6យើងអាចធ្វើបានកន្លែងហ្នឹងប៉ុន្តែយើងនៅតែប្រឈមមុខនឹងអ្វីដែលយើងមិនយល់នឹងអ្វីដែលយើងអត់ដឹងនឹងអ្វីដែលយើងហៅថាចេញមកពឹងជុំឥឡូវត្រូវធ្វើម៉េចវិញបងប្អូនអត់មានពេលទេបងប្អូនអត់មានពេលទៅបើកសៀវភៅយកមកអានថាត្រូវធ្វើម៉េចទេកន្លែងហ្នឹងប៉ុន្តែអ្វីដែលបងប្អូនត្រូវការសំខាន់បំផុតគឺត្រូវការ support ត្រូវការ support I tell you ធ្វើម៉េចដើម្បី get support ទី1នរណាអាច support បងប្អូនអរគ្នាបាន a mastermind group yeah នរណាដែលមានទស្សនវិស័យនរណាដែលមានផ្នត់គំនិតនរណាមានចំណង់ដែលមានគោលដៅប្រហាក់ប្រហែលគ្នាយើងបង្កើតមកក្រុមមកយើងហៅថា mastermind group ដែលគាត់អាចនឹងប្រាប់ថាអូអាហ្នឹងកន្លែងគួរតែចេះអាហ្នឹងគួរតែចេះអាហ្នឹងគួរតែចេះអាហ្នឹងគួរតែចេះ mastermind group ទី1ដោយបងប្អូនអរគ្នាមានមិត្តភ័ក្ដិខ្លះដែលយើងសែបគប់រាល់ថ្ងៃហ្នឹងមានមិត្តភ័ក្ដិមួយចំនួនណានោះគឺយើងចង់ទៅជួបគាត់ពីព្រោះនៅពេលដែលយើងទៅជួបគាត់ម្ដងម្ដងគាត់ជំរុញយើងគាត់ប្រាប់យើងថាគួរធ្វើចេះចេះចេះយើងត្រូវការ support ពីកន្លែងហ្នឹងបាទទី1ប៉ុន្តែមានមនុស្សមួយក្រុមទៀតដែលបងប្អូនមិនគួរទៅជួបពួកគាត់ពីព្រោះទៅជួបគាត់ម្ដងកាលណានោះបាក់ទឹកចិត្តរហូតតែងតែប្រាប់យើងថាយើងមិនអាចធ្វើបានរហូតតែម្ដងបងប្អូនមកណែយល់អ្វីដែលខ្ញុំនិយាយលើកដៃទៀតខ្ញុំបាទអូខេហើយខ្ញុំជឿថា mastermind group ដែលខ្ញុំចង់និយាយនេះណាបងប្អូនរកមើល4 5អ្នក10អ្នកអ្នកណាដែលគាត់អាចមានបទពិសោធន៍ច្រើននៅក្នុងអាជីវកម្មបទពិសោធន៍ច្រើននៅក្នុងការអភិវឌ្ឍខ្លួនឯងគាត់ទទួលបានជោគជ័យគឺយើងអាចទៅនិយាយជាមួយគាត់យើងអាចទៅបង្កើតក្រុមមួយយើងហៅថា mastermind group នោះដែលមានពួកគាត់នៅក្នុងនោះអញ្ចឹងពេលដែលយើងជួបបញ្ហាឧបសគ្គអីម្ដងនេះយើងអាចពឹងគ្នាយើងអាចសួរគាត់យើងអាចសួរនរនេះយើងអាចសួរនរនោះសួរគ្នាទៅវិញទៅមកដើម្បីរកដំណោះស្រាយរកអីដែលយើងត្រូវមុខមកតង់ទៀតមិនមែនទៅសួរអ្នកណាដែលប្រាប់ថាកុំទៅថយក្រោយនោះទេពីព្រោះមនុស្សយើងនៅពេលដែលខ្លួនឯងធ្វើអីមិនបានច្រើនតែប្រាប់គេថាមិនអាចធ្វើទៅបាន Yes or yes តែបទពិសោធន៍របស់គាត់ដែលចំណេះដឹងរបស់សមត្ថភាពរបស់គាត់ខុសពីសមត្ថភាពរបស់បុគ្គលផ្សេងទៀតប៉ុន្តែច្រើនតែអញ្ចឹងគាត់អាចជា victim គាត់អាចជាជនរងគ្រោះដែលគាត់អត់ដឹងថាអ្វីដែលគាត់ចៃចាយទៅហ្នឹងប៉ុន្តែមនុស្សយើងមាននិន្នាការអញ្ចឹងអ្វីដែលខ្លួនឯងមិនអាចធ្វើទៅបានច្រើនតែប្រាប់គេថាអត់អាចធ្វើបានទេអាហ្នឹងមិនសាក់ហើយឯងមិនទៅឯងសាក់ហើយអាហ្នឹងអ្នកសួររស់ស៊ីអ្នកសួរ3 4ក្រុមហ៊ុនអ្នកបរាជ័យរហូតណាអ្នកអ្នកខ្ញុំ master PhD ពីសុកខាមកត្រឹមតែ1500ហ្នឹងពិបាកផងហ្នឹងស្អី3ថ្ងៃហ្នឹងជោគជ័យនឹងមានអញ្ចឹងបងប្អូនប្រយ័ត្នអញ្ចឹង mastermind group គឺមកក្រុមមនុស្សមកក្រុមណានោះដែលមានបទពិសោធន៍ដែលមានទស្សនវិស័យដែលមានអវ័យមួយដែលជាផ្នែកគំនិតនៃភាពជោគជ័យនៅក្នុងការជំរុញឲ្យអ្នកដទៃទៅមុខរីកចម្រើនទាំងអស់គ្នាបងប្អូនត្រូវទៅបង្កើតក្រុមនឹងឡើងមកទី1 get support ទី2បងប្អូនអាចចូលរួមកម្មវិធីបណ្ដុះបណ្ដាលបែបនេះសិក្ខាសាលាបែបនេះ training seminar បែបនេះបងប្អូនប្រហែលណាដែលមកចិត្តមកដល់ចង់បញ្ចប់នេះបងប្អូនទទួលបានអារម្មណ៍ inspire លើកដៃនិយាយថាខ្ញុំបាទយ៉ាអញ្ចឹង you need this kind of support yes or yes បងប្អូនចេញទៅខាងក្រៅបងប្អូនបាក់ទឹកចិត្តតែបងប្អូនចូលមកក្នុងនេះវិញបងប្អូនឆាចថ្មពេញ yes or yes this is the support that I want to say នេះគឺជាការគាំទ្រជាការឧបត្ថម្ភដែលខ្ញុំចង់និយាយនឹងឯង you need this one
យើងត្រូវការកន្លែងហ្នឹងយើងត្រូវការកន្លែងហ្នឹង not because you don't know not because you don't have the opportunity មិនមែនដោយសារតែបងប្អូនអត់សមត្ថភាពអត់ដឹងអត់មានឱកាសនោះទេប៉ុន្តែដោយសារតែអារម្មណ៍របស់បងប្អូនធ្លាក់ចុះដោយសារតែបងប្អូនទាំងនេះខ្វះនៅអារម្មណ៍នៅទស្សនៈនៅការជំរុញណាមួយយ៉ាង you need to get the support គាំទ្រគឺអីគឺការជំរុញក្នុងកម្មវិធីបដិបដាសេមីណាបែបហ្នឹងបងប្អូនអាចចូលទៅក្នុងឡានរបស់ខ្ញុំឆែកមើលនៅក្នុងឡានរបស់ខ្ញុំ VCD DVD CD ដែលខ្ញុំទិញវិនិយោគចំណាយ pay the price មកហ្នឹងគឺ always នៅពេលដែលខ្ញុំ travel ពីកន្លែងផ្ទះរបស់ខ្ញុំទៅ office ទៅផ្ទះទៅណាក៏ដោយទៅណាក៏ដោយគឺចាក់ចុះចាក់ឡើងចាក់ចុះចាក់ឡើងឡានរបស់ខ្ញុំអាចដាក់បានកសែតពំឌីស6មួយឈុតដែលខ្ញុំទិញមកមើលច្រើនតែ6នោះដាក់ចូលនៅក្នុងវាឌីសទី1ឌីសទី2ឌីសទី3ទី4ទី5ទី6វល់ចុះវល់ឡើងវល់ចុះវល់ឡើងរហូតដល់វាចង់កាំងអាឌីសហ្នឹងដូរអាហ្នឹងចេញដាក់ថ្មីបងប្អូនសាកសាកសាកសម័យមើលមើលហេតុអីបានជាខ្ញុំមាន idea និយាយច្រើនម្ល៉េះហេតុអីខ្ញុំបានជាខ្ញុំអាចធ្វើបានច្រើនម្ល៉េះ not because មិនមែនតែខ្ញុំប្រកែលើសបងប្អូននេះខ្ញុំជាមនុស្សអស្ចារ្យណាស់នោះទេប៉ុន្តែខ្ញុំស្ដាប់ច្រើន get support you hear me I attend training ខ្ញុំចូល trainingពីពួកកបិតរបស់យើងដែលយើងកាប់មករយៈវានឹងរិលបើមិនយើងបងប្អូនមិនបន្ត sharpen មិនបន្តសម្លៀងវាតទៅទៀតទេបងប្អូននឹងរិលពេលណាមួយ get the support trust me មិនមែនខ្ញុំគ្រូបដោះបដាលបែបហ្នឹងហើយខ្ញុំអស្ចារ្យខ្ញុំលែងរៀននោះខ្ញុំនៅតែរៀនអញ្ចឹងខ្ញុំនៅតែវឹកវើអញ្ចឹងខ្ញុំនៅតែអាន goal របស់ខ្ញុំដដែលអញ្ចឹងខ្ញុំនៅតែចូលរួមកម្មវិធីបដោះបដាលដូចគ្នាអញ្ចឹងដែរ yeah ខែក្រោយហ្នឹង5ថ្ងៃពេញ5 6ថ្ងៃពេញនៅឯ Thailand Bangkok នៅជាក្រុងចេញពីបាងកកទៅប្រហែលជា2 300គីឡូមានគេធ្វើកម្មវិធីមួយគឺ Warrior Training Camp ប្រហែលគឺចំណងជើងគឺប្រហែលខ្ញុំអញ្ចឹងធ្វើដោយជនជាតិថៃហើយក្រុមហ្នឹងខ្ញុំស្គាល់ពីព្រោះធ្លាប់ជួបគ្នាជាមួយនឹង Anthony Robbins ជាច្រើនវគ្គជួបគ្នាជាមួយនឹង T Harv Eker ជួបគ្នាកន្លែងណាក៏ដោយខ្ញុំទៅហ្នឹងគឺឃើញក្រុមហ្នឹងហើយដល់ពេលមាន connection ដល់ឥឡូវគេ email មកថាគេមានវគ្គមួយគឺWarrior training camp របស់គេនឹង Enlightened Warrior របស់គេនឹង Wow good Yes ឯ ego របស់ខ្ញុំប្រាប់ថាទៅរៀនអីអាទៅរៀនមួយអញហ្នឹងពេលខ្លះវាចេញមកអញ្ចឹងណាគាត់ថា No ខ្ញុំត្រូវតែ calm down អា ego អាអីអាថ្មអញនេះចុះ No I don't know Okay register me I attend your course 5 day ចំណាយមក850ដុល្លារ5ថ្ងៃអត់បូករួមជាមួយនឹងថ្លៃធ្វើដំណើរថ្លៃស្នាក់នៅថ្លៃហូបចុកនោះទេ850ដុល្លារឆាចខ្ញុំអ្នកណាគេគិតខ្ញុំម្នាក់អីដែលទៅរៀនជាមួយ Anthony Robbins ម្នាក់អីដែលទៅរៀនជាមួយខ្ញុំជាមួយនឹង T Harv Eker ជាមួយនឹង Robert Kiyosaki ហ្នឹងឥឡូវគេទៅបើកបរិញ្ញាបត្រឲ្យគេមកឆាចលុយខ្ញុំ But I need support because កបិតរបស់ខ្ញុំវាហាក់ដូចជាចង់រិលទៅហើយ YesSo I need the support. So I ដូចនេះខ្ញុំត្រូវតែទៅចូលរួមបាទប្រហែលនេះយល់អ្វីដែលខ្ញុំនិយាយអំពី get support លើកដៃនិយាយតែខ្ញុំបាទអរគុណច្រើនបាទចុងក្រោយបំផុតបងប្អូនចង់លឿនចង់ជោគជ័យលឿនបងប្អូនត្រូវការ personal coach ត្រូវការអ្នកបង្វឹកដោយផ្ទាល់ត្រូវការអីបាទបងប្អូន personal បង្វឹកដោយផ្ទាល់ដែលប្រាប់ថាអ្នកដើរកូនអូខេនេះចាប់ដៃអ្នកដើរអូខេដួលងើបឡើងកូនងើបឡើងដើរទៅទៀតដើរទៀតនេះត្រូវការអ្នកហ្នឹងត្រូវ
រូវការអ្នកដែលមកជួយទប់ប្រាប់ថាទៅណាទៅណានេះ personal ពីព្រោះយើងនឹង save a lot of time trust me save a lot of time អ្វីដែលយើងទទួលបានមករាល់ថ្ងៃនេះគឺជាបទពិសោធន៍ដែលយើងបានមកពីការសាកល្បងខុសសាកល្បងខុសជាច្រើនដងហើយពេលវេលារបស់យើងថាដូចជានៅសល់តិចបំផុតតែម្ដងប្រសិនណាជាយើងនៅបន្តសាកល្បងខុសសាកល្បងខុសសាកល្បងខុសទៀតវាអាចអស់ពេលជាច្រើនចុះបើសិនជាមានផ្លូវកាត់មួយដែលយើងមិនចាំបាច់សាកល្បងឲ្យខុសតែសាកឲ្យត្រូវតែម្ដងបងប្អូនគិតថាជាការល្អទេបងប្អូន Yes personal coach ត្រូវរកអ្នកណាដែលគេបង្វឹកយើងជាស្អីបើសិនជាបងប្អូនចង់ខ្លាចជាគ្រូបណ្ដុះបណ្ដាលអានសភៅបងប្អូនជឿទេថាអានសភៅមិនអាចធ្វើឲ្យយើងខ្លាចជាគ្រូបណ្ដុះបណ្ដាលបានណាបងប្អូនជឿទេតែគាត់អានសភៅយើងទៅធ្វើមិនខ្មិចអានសភៅទៅធ្វើមិនខ្មិចតែបើសិនជាបងប្អូនចង់ខ្លាចជាគ្រូបណ្ដុះបណ្ដាលបងប្អូន register មកចូលមក SIM តារា personal coach អញ្ចឹងទៅឧទាហរណ៍ណាហើយខ្ញុំមកដល់បងខ្ញុំចាប់បងប្អូនអស់គ្នាទេឡើងមកឈរយ៉ាងម៉េចកាន់ microphone យ៉ាងម៉េចmicrophone នឹងធំណាណាកាន់ធំណាដាក់ដៃយ៉ាងម៉េចពេលអានេះកាន់អានេះដាក់ដៃយ៉ាងម៉េចបោះទៅកាន់អានេះបោះយ៉ាងម៉េចនិយាយយ៉ាងម៉េចទឹកមុខយើងយ៉ាងម៉េចសម្លេងអឹបសម្លេងយើងនិយាយក្នុងតង់ណាភ្នែករបស់យើងសម្លឹងទៅកន្លែងណាចុះបើសិនជាមនុស្សច្រើនអញ្ចឹងយើងសម្លឹងទៅខាងណាបើសិនសម្លឹងទៅមកខាងនេះចុះអ្នកក្រោយបើសិនខាងនេះចុះខាងនេះសម្លឹងម៉េចនិយាយយ៉ាងម៉េចនេះ coach បងវឹកកន្លែងហ្នឹងបងប្អូនគិតថាលឿននេះកន្លែងហ្នឹងបាទពីព្រោះបើមិនចឹងឯងបងប្អូនជួនកាលឡើងមកប្រថុយប្រថានឡើងមកនិយាយអញ្ចឹងនិយាយអត់ដឹងលោកដៃដាក់ចូលក្នុងកប៉ៅអញ្ចឹងនិយាយបដៅភ័យបដៅនិយាយភ័យបដៅអផងអីផងរាប់ដៃរាប់ម្រាមដៃមើលរាប់ចុះរាប់ឡើងជុំមិនបានលឹះអញ្ចឹងហ៎ Yeah so you need the personal coach okay នេះឯងគឺជា7 step ដែល7ជំហានបងប្អូនទាំងអស់នៅចាំជំហានទី1គឺអីបងប្អូនជំហានទី1គឺ awakening stage yes or yes ជំហានទី2គឺ make a decision ធ្វើការសម្រេចចិត្តបាទរីឯជំហានទី3គឺ pay the price បាទចាំបានល្អបាទសូមអរគុណជំហានទី4គឺជំហានទី4គឺជំហានទី5គឺរីឯជំហានទី6គឺហើយជំហានចុងក្រោយបំផុតគឺបាទ get support បាទអញ្ចឹងយើងចិត្តមកដល់ចុងបញ្ចប់ទៅហើយមកដល់ពេលនេះបងប្អូនប្រមាណអ្នកដែលហាក់ដូចជាទទួលបានអីមួយយ៉ាងជ្រាបនៅក្នុងបេះដូងរបស់បងប្អូនទាំងគ្នាហើយយល់ច្បាស់ថាអ្វីទៅដែលខ្ញុំចង់និយាយថាជោគជ័យមិនមែនជាជោគវាសនាប្រហែលអ្នកបានយល់បាទលើកដៃនិយាយថាខ្ញុំបាទមកដល់ពេលនេះអ្វីដែលខ្ញុំអាចចែកចាយជូនបងប្អូនទាំងគ្នានឹង This is what I can do the best ប៉ុណ្ណឹងពេលវេលាក៏បានចិត្តមកដល់ចុងបញ្ចប់ហើយខ្ញុំជឿជាក់ថាបើសិនជាបងប្អូនទាំងគ្នានឹងបានស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់ដោយបើកចំហបេះដូងបងប្អូនទាំងគ្នាប្រកាសជាបានដឹងថាជោគជ័យប្រកាសជាមិនមែនជាជោគវាសនាខ្ញុំមិនចង់បញ្ចប់វាតែត្រឹមនេះនោះទេហើយមិនចង់បញ្ចប់គ្រាន់តែឃើញបងប្អូនដល់គ្នាចាក់ចេញទៅនឹងคลายទៅជាមនុស្សម្នាក់ដែលគ្រាន់ត្រឹមតែមកដឹងថាជោគជ័យមិនមែនជាជោគវាសនាហើយបងប្អូនទាំងអស់គ្នាទទួលបានលទ្ធផលធ្វើអ្វីមួយយ៉ាងដែលបងប្អូនរបស់នេះធ្លាប់ធ្វើពីមុនមកតែប៉ុណ្ណោះនោះទេ
ខ្ញុំមិនចង់បញ្ចប់ត្រឹមនេះតោះតែសោះតែខ្ញុំចង់ចាប់ផ្ដើមនៅពេលនេះទៅវិញខ្ញុំចង់ចាប់ផ្ដើមនៅពេលនេះជាមួយនឹងបងប្អូនទាំងអស់គ្នាខ្ញុំចង់ចាប់ផ្ដើមដែលខ្ញុំផ្ដាំបងប្អូនទាំងនេះផ្ដាល់ឲ្យបងប្អូនទាំងគ្នានៅពាក្យមួយឃ្លាដែលជាទស្សនៈមួយឃ្លាដែលខ្ញុំរំភើបខ្លាំងមែនទែនបងប្អូនធ្លាប់ឃើញនៅក្នុង Facebook ថ្មីថ្មីនឹងខ្ញុំទទួលបាន Bill Gates គាត់និយាយថា If you born poor it's not your mistake but if you die poor it is your mistake បើសិនណាជាអ្នកកើតមកក្រមិនមែនជាកំហុសរបស់អ្នកនោះទេប៉ុន្តែបើសិនជាអ្នកស្លាប់ទៅវិញក្រនោះជាកំហុសរបស់អ្នកទាំងអស់គ្នានៅពេលដែលបងប្អូនចាក់ចេញពីទីនេះទៅវិញវាលែងជាទូនីតិរបស់ខ្ញុំទៅហើយបងប្អូនមានចំណេះដឹងបងប្អូនមានបទពិសោធន៍បងប្អូនមានឱកាសបងប្អូនមានធនធានបងប្អូនមានអ្វីអ្វីគ្រប់យ៉ាងទាំងអស់ដែលបងប្អូនត្រូវការដើម្បីសម្រេចនូវគោលដៅរបស់យើងបងប្អូនបានរៀនចប់រួចទៅហើយបងប្អូនមានសញ្ញាបត្រទៅហើយប៉ុន្តែពេលដែលបងប្អូនចាក់ចេញពីទីនេះទៅវិញខ្ញុំមិនមែនក្រំតែចង់លើកទឹកចិត្តឲ្យបងប្អូនទាំងគ្នានឹងក្រំតែមករកការងារធ្វើដើម្បីក្រំតែបំពេញនៅតម្រូវការប្រចាំខែតែប៉ុណ្ណោះទេប៉ុន្តែខ្ញុំចង់ជំរុញឲ្យបងប្អូនទាំងគ្នាទៅបើកអាជីវកម្មដោយខ្លួនឯងคล้ายជា entrepreneur คล้ายជាសហគ្រិនដើម្បីរកចំណូលឲ្យបានច្រើនលើសពីតម្រូវការដែលយើងត្រូវការប្រចាំថ្ងៃក្រំតែថ្លៃទឹកថ្លៃភ្លើងថ្លៃឈ្នួលផ្ទះប៉ុន្តែរកចំណូលឲ្យបានច្រើនដើម្បីបំពេញនៅបំណងប្រាថ្នានៅអ្វីដែលយើងតែងតែសម័យចង់បានរកចំណូលឲ្យបានច្រើនដើម្បីជួយទៅដល់ក្រុមគ្រួសាររបស់យើងរកចំណូលឲ្យបានច្រើនដើម្បីជួយទៅដល់អ្នកដែលជាទីស្រឡាញ់របស់យើងរកចំណូលឲ្យបានច្រើនដើម្បីជួយទៅដល់អ្នកដែលខ្វះលទ្ធភាពដែលត្រូវការនៅការជួយពីបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាកាន់តែធ្វើនៅអ្វីតធ្វើនៅអ្វីដែលខ្ញុំចៃចាយបងប្អូននឹងកាន់តែយល់កាន់តែច្បាស់ថាជោគជ័យប្រកបជាមិនមែនជាជោគវាសនាពិតប្រកបមែនYou can do itខ្ញុំមានមោទនភាពចំពោះបងប្អូនទាំងគ្នាខ្ញុំចង់ឃើញមិនមែនគ្រាន់តែបងប្អូនទាំងគ្នាបានស្ដាប់ឮនៅទ្រឹស្ដីរបស់ខ្ញុំហើយបងប្អូនទៅផ្សព្វផ្សាយថាគាត់និយាយល្អតែប៉ុណ្ណោះប៉ុន្តែអ្វីដែលខ្ញុំចង់ឃើញគឺចង់ឃើញបងប្អូនចាក់ចេញទៅคล้ายទៅជាមនុស្សម្នាក់ដែលបងប្អូនតែងតែសម័យចង់បានចង់ឃើញបងប្អូនទាំងគ្នាចាក់ចេញទៅយកអ្វីដែលជាទ្រឹស្ដីរបស់ខ្ញុំនឹងយកទៅអនុវត្តហើយសម្រេចនូវគោលដៅរបស់បងប្អូនទាំងគ្នារៀងៗខ្លួនហើយចង់ឲ្យបើឃើញបងប្អូនទាំងនេះទៅប្រាប់ទៅជំរុញអ្នកដទៃទៀតប្រាប់ថា you can do it ដូចខ្ញុំធ្វើអញ្ចឹងដែរទៅកាន់បងប្អូនទាំងនេះអញ្ចឹងដែរបាទ because you can do it ពីព្រោះបងប្អូនទាំងនេះអាចធ្វើទៅបានពីព្រោះបងប្អូនទាំងនេះសិតតែជាឥន្ទ្រីទាំងអស់បងប្អូនមានសក្តានុពលមានអ្វីអ្វីគ្រប់យ៉ាងទាំងអស់ហើយជឿក្នុងពេលនេះដែរអនុញ្ញាតឲ្យខ្ញុំជាថ្មីម្សាទៀតជាថ្មីម្សាទៀតថ្លែងអំណរគុណដល់ជ្រាលជ្រៅទៅដល់ក្រុមការងាររបស់ខ្ញុំទាំងអស់គ្នាតែម្ដងអត់មានលើកលែងនរណាម្នាក់ដែលគាត់បានរៀបចំកម្មវិធីនេះឡើងថ្លែងអំណរគុណដល់ជ្រាលជ្រៅទៅដល់បងប្អូនទាំងអស់គ្នានៅទីនេះគ្មានលើកលែងនរណាម្នាក់នោះទេដែលបងប្អូនទាំងគ្នានឹងផ្ដល់ឱកាសឲ្យខ្ញុំចែកចាយពីព្រោះបងប្អូនដឹងទេថាអត្តន័យមួយនៅក្នុងចំណោមអត្តន័យទាំងឡាយនៃភាពជោគជ័យរបស់ខ្ញុំគឺការដែលខ្ញុំមានចំណែកចែករំលែកនិងជួយធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងជីវិតអ្នកដទៃបងប្អូនទាំងគ្នាផ្ដល់ឱកាសនេះមកឲ្យខ្ញុំថ្ងៃនេះថ្លែងអំណរគុណ
ហើយកោតសរសើរចំពោះបងប្អូនជានរណាហើយយើងទាំងអស់គ្នានៅតែជួបជុំគ្នានៅក្នុងកម្មវិធីដតីទៀតនៅក្នុងប្រព័ន្ធបណ្ដុំបណ្ដាលនៃភាពជោគជ័យ SS ខ្ញុំបាទស៊ីមតារាសូមអរគុណបាទ Thank you.